listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទយេសុជីមេតាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ10រោចខែបឋមស័កឆ្នាំមមែសប្បស័កពុទ្ធសករាជ2559ដែលត្រូវនៅថ្ងៃទី10ខែកក្កដាគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រសួងការបរទេសកម្ពុជាបង្ហាញលទ្ធផលកិច្ចប្រជុំព្រំដែនកម្ពុជាវៀតណាមសង្គមស៊ីវិលក្រុងតវ៉ាទ្រង់ទ្រាយធំនៅថ្ងៃសភាប្រជុំអនុម័តសេចក្តីព្រាងច្បាប់ស្តីពីអង្គការសមាគមរួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិស្ដាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបញ្ជាក់ថាភាគីវៀតណាមសន្យាលុបស្រះទឹកចំនួន3ក្នុងខេត្តរតនគិរីនិងផ្អាកការសាងសង់សំណង់រឹងមាំនិងផ្លូវតាមព្រំដែនក្នុងខេត្តស្វាយរៀងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចេញនៅថ្ងៃទី10កក្កដានេះឲ្យដឹងថាការសន្យារបស់ភាគីវៀតណាមនេះគឺជាលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាវៀតណាមដែលក្នុងពេលនោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងនៅបញ្ហាចំនួន3ដែលក្រសួងនេះធ្លាប់ផ្ញើកំណត់ទូតតវ៉ាទៅកាន់ក្រសួងការបរទេសវៀតណាមបញ្ហាទាំងនោះរួមមានទី1បញ្ហាជីកស្រះនៅខេត្តរតនគិរីចន្លោះបង្គោលព្រំដែនលេខ30និង40ដោយស្នើសុំឲ្យវៀតណាមលុបស្រះចំនួន8កន្លែងនៅខេត្តរតនគិរីដែលក្រសួងការបរទេសធ្វើកំណត់ទូតតវ៉ា2ដងកាលពីថ្ងៃទី12និងទី14ខែមិថុនាឆ្នាំ2015ការឆ្លើយតបរបស់អនុរដ្ឋមន្ត្រីការបរទេសវៀតណាមសន្យាថានឹងលុបស្រះចំនួន3រីឯស្រះ5ទៀតក្រុមបច្ចេកទេសចម្រុះនៃគណៈកម្មាធិការព្រំដែនប្រទេសទាំងពីរនឹងចុះទៅពិនិត្យមើលជាក់ស្ដែងតែក្នុងនោះមានស្រះ2ជាស្រះចាស់យូរមកហើយបញ្ហាទី2ក្រសួងការបរទេសស្នើសុំឲ្យវៀតណាមផ្អាកជាបន្ទាន់នៅការសង់ប៉ុស្តិ៍យោធាក្បែរភូមិព្រែកស្បូវឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាលក្រសួងការបរទេសបានផ្ញើកំណត់ទូតតវ៉ា2ដងកាលពីថ្ងៃទី8និងថ្ងៃទី17ខែមិថុនាឆ្នាំ2015អនុរដ្ឋមន្ត្រីការបរទេសវៀតណាមបញ្ជាក់ថាពួកគេបានផ្អាកការសាងសង់នេះហើយដោយឡែកបញ្ហាទី3វិញគឺការស្នើសុំឲ្យវៀតណាមផ្អាកការធ្វើផ្លូវនៅចន្លោះបង្គោលព្រំដែនលេខ194ដល់203លេខ211ដល់លេខ213និងលេខ213ដល់លេខ227នៅស្រុកចន្ទ្រានិងស្រុកកំពង់រោខេត្តស្វាយរៀងក្រសួងការបរទេសបានធ្វើកំណត់ទូតតវ៉ានៅថ្ងៃទី1ខែកក្កដាឆ្នាំ2015បញ្ហានេះត្រូវបានអនុរដ្ឋមន្ត្រីការបរទេសវៀតណាមក៏ឆ្លើយតបថាបានបញ្ជាឲ្យផ្អាកការសាងសង់នោះរួចហើយលោកនាងស្ដាប់ជាទីមេត្រីនៅថ្ងៃទី10ខែកក្កដានេះដែរគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាប្រកាសជាផ្លូវការឲ្យថានឹងលើកយកសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមកពិភាក្សានិងអនុម័តក្នុងសម័យប្រជុំសភាលើកទី4នីតិកាលទី5នៅថ្ងៃច័ន្ទទី13ខែកក្កដានេះស្របគ្នានេះក្រុមអង្គការសង្គមស៊ីវិលក៏ត្រៀមខ្លួនតវ៉ាទ្រង់ទ្រាយធំនៅថ្ងៃដែលរដ្ឋសភាគ្រោងពិភាក្សាសេចក្តីព្រាងច្បាប់នោះចំណែកតំណាងរាស្ត្របកប្រឆាំងនឹងប្រកាសឲ្យដឹងពីជំហររបស់ខ្លួនថាតើត្រូវចូលរួមឬត្រូវពហិការមិនចូលរួមអនុម័តលើសេចក្តីព្រាងច្បាប់មួយនេះនៅពេលឆាប់ៗនេះបាទលោកសេបណ្ឌិតមានសេចក្តីរាយការណ៍ទន្ទឹមនឹងការសម្រេចជាផ្លូវការថារដ្ឋសភានឹងអនុម័តលើសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនៅថ្ងៃច័ន្ទទី13ខែកក្កដាខាងមុខនេះអង្គការសង្គមស៊ីវិលក៏មមាញឹកខ្លាំងណាស់ដែរដើម្បីរកយុទ្ធសាស្ត្រជាថ្មីទៀតក្នុងការប្រឆាំងមិនឲ្យមានច្បាប់មួយនេះមន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកាដូលោកអមសំអាតមានប្រសាសន៍នៅថ្ងៃទី10កក្កដាថាអង្គការសង្គមស៊ីវិលនានាបានចាប់ផ្ដើមជួបប្រជុំគ្នាជាបន្តបន្ទាប់ទៀតជុំវិញរឿងនេះលោកអមសំអាតឲ្យដឹងទៀតថាសង្គមស៊ីវិលនឹងអាចមានយុទ្ធនាការធំជាងពេលមុនទាំងអស់ដើម្បីតស៊ូមតិដោយអហិង្សានៅចំថ្ងៃរដ្ឋសភាប្រជុំអនុម័តលើសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងសមាគមអង្គការមិនមែនរដ្ឋាភិបាលនៅថ្ងៃទី13ខែកក្កដាខាងមុខនេះរាល់សកម្មភាពនៃការតស៊ូមតិយើងមិនរំខានទៅដល់រដ្ឋសភាឬក៏ស្ថាប័នណាទេគឺយើងធ្វើការទាមទារដើម្បីបង្ហាញជាសាធារណៈមួយដើម្បីឲ្យសភាលោកពិចារណាឡើងវិញ
ក្នុងការទម្លាក់ចោលនៃការអនុម័តសេចក្តីព្រាងច្បាប់នេះបញ្ជូនទៅរដ្ឋាភិបាលដើម្បីឲ្យពិនិត្យឡើងវិញបាទ កាលពីថ្ងៃទី 9 ខែកក្កដាក្រុមអង្គការសង្គមស៊ីវិលជាតិនិងសហគមន៍ដីធ្លីបានរៀបចំវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យម្ដងរួចមកហើយវេទិកាសាធារណៈដែលមានអ្នកចូលរួមប្រមាណ 300 នាក់នោះបានបង្ហាញពីក្តីកង្វល់ជាច្រើនចំពោះសេចក្តីព្រាងច្បាប់ដែលរដ្ឋបិទពួកគេនឹងចាត់ទុកថាមានខ្លឹមសាររំលោភទៅនឹងរដ្ឋធម្មនុញ្ញកតិកាសញ្ញានិងអនុសញ្ញាផ្សេងៗរបស់អង្គការសហប្រជាជាតិក្រុមអង្គការសង្គមស៊ីវិលព្រមានថាបើទោះបីជារដ្ឋសភានៅតែមានអ្នកអនុម័តច្បាប់នេះជាផ្លូវការក្តីក៏ពួកគេមិនគោរពច្បាប់នេះឡើយហើយនឹងមិនបោះឆ្នោតឲ្យគណៈបកណាដែលលើកដៃគាំទ្រអនុម័តច្បាប់នេះទៀតផងប្រធានគណៈកម្មការទី10នៃរដ្ឋសភាលោកហូវ៉ាន់មកពីគណៈបកសង្គ្រោះជាតិរដ្ឋសភារូបលោកនិងតំណាងរាស្ត្រដទៃទៀតដែលជាសមាជិកគណៈកម្មាធិការនេះខាងគណៈបកប្រឆាំងបានសម្ដែងមតិបង្ហាញនៅការមិនពេញចិត្តចំពោះសេចក្តីព្រាងច្បាប់នេះនិងមិនបានគាំទ្រលើរបៀបវិរៈអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនៅថ្ងៃខាងមុខនោះឡើយតែទៅនឹងបញ្ហានេះដែរអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណមានប្រសាសន៍ថាគណៈបកប្រឆាំងកំពុងតាមដានរឿងនេះយ៉ាងដិតដល់ហើយនឹងប្រកាសឲ្យដឹងពីចំហរបស់ខ្លួនថាតើត្រូវពហិការមិនចូលរួមអនុម័តលើសេចក្តីព្រាងច្បាប់មួយនេះឬយ៉ាងណានៅពេលឆាប់ខាងមុខនេះអ្វីដែលយើងច្បាស់បើសំណុំពរឬក៏អនុសាសន៍របស់សង្គមស៊ីវិលមិនត្រូវបានដាក់បញ្ចូលទៅក្នុងសេចក្តីព្រាងច្បាប់ហើយសេចក្តីព្រាងច្បាប់នឹងមិនត្រូវបានកែលម្អដើម្បីឆ្លុះបញ្ចាំងឆន្ទៈរបស់សង្គមស៊ីវិលទេតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិនឹងមិនទៅចូលរួមប្រជុំសភានៅថ្ងៃទី13នេះទេមុននឹងប្រកាសជាផ្លូវការនៅពេលវេលាប្រជុំអនុម័តលើសេចក្តីព្រាងច្បាប់នេះកាលពីថ្ងៃទី8 ខែកក្កដារដ្ឋសភាក្រោមការរៀបចំចាត់ចែងពីខាងគណៈបកប្រជាជនកម្ពុជាបានបើកសិក្ខាសាលាឲ្យអ្នកពាក់ព័ន្ធចូលរួមមានមតិជុំវិញសេចក្តីព្រាងច្បាប់មួយនេះដែរសភាអាស៊ានទទួលបន្ទុកផ្នែកសិទ្ធិមនុស្សកាលពីថ្ងៃទី9 ខែកក្កដាទទូចឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលនៅសេចក្តីព្រាងច្បាប់អង្គការនិងសមាគមដ៏ចម្រូងចម្រាសមួយនេះស្ថាប័នដដែលនេះចាត់ទុកថាសេចក្តីព្រាងច្បាប់នេះត្រូវបានរៀបចំឡើងដើម្បីគៀបសង្កត់សិទ្ធិបង្កើតសមាគមនិងការបញ្ចេញមតិនៅកម្ពុជាពីព្រោះមាត្រាខ្លះនៅក្នុងសេចក្តីព្រាងច្បាប់នោះមិនចាំបាច់នឹងក្លាយទៅជាឧបករណ៍ដើម្បីបំបិទមាត់និងបង្ក្រាបអ្នកនយោបាយប្រឆាំងនិងសមាគមស្របច្បាប់ណាដែលហ៊ានសម្ដែងមតិប្រឆាំងនឹងរដ្ឋាភិបាលខ្ញុំសេកបណ្ឌិតវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងស្ដាប់ជាទីមេត្រីប៉ុន្មានឆ្នាំចុងក្រោយនេះវិស័យសារព័ត៌មាននៅកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់បើគិតលើបរិបទនៃចំនួនស្ថាប័នសារព័ត៌មាននៅថ្ងៃទី11 ខែកក្កដាស្អែកនេះនឹងមានទូរទស្សន៍ថ្មីមួយទៀតចាប់ផ្ដើមសម្ពោធការផ្សាយលើកដំបូងរបស់ខ្លួនដោយរំពឹងថានឹងនាំយកនៅការផ្លាស់ប្ដូរថ្មីមួយក្នុងវិស័យព័ត៌មានបាទលោកយ៉ងច័ន្ទរាមានសេចក្តីរាយការណ៍ព័ត៌មាននេះស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកថ្មីមួយគឺទូរទស្សន៍បណ្ដាញជាតិប្រជាជនឬ PNN ប៉ុលលេខ56នឹងចាប់ផ្ដើមការផ្សាយលើកដំបូងនៅល្ងាចថ្ងៃទី11 កក្កដាវេលាម៉ោង 5:30 នាទីស្ថានីយ៍ទូរទស្សន៍ថ្មីនេះទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកសារព័ត៌មាននិងអ្នកធ្វើការពាក់ព័ន្ធនឹងវិស័យព័ត៌មានដោយរំពឹងថានឹងអាចនាំយកនឹងការផ្លាស់ប្ដូរដ៏សំខាន់មួយនៅក្នុងវិស័យសារព័ត៌មានកម្ពុជាប្រធានក្លឹបអ្នកកាសែតកម្ពុជានិងជានិពន្ធនាយកនៃស្ថានីយ៍ទូរទស្សន៍ PNN លោកប៉ែនប៊ុនណាបានអះអាងថាទូរទស្សន៍របស់លោកនឹងដំណើរការកម្មវិធីផ្សាយប្រកបទៅដោយលក្ខណៈវិជ្ជាជីវៈនិងប្លែកពីទូរទស្សន៍ក្នុងស្រុកដទៃទៀតព័ត៌មានរបស់ PNN ពីព័ត៌មានមួយដែលផ្សាយពីគេហ្នឹងនៅត្រង់ថាយើងធ្វើម៉េចឲ្យមានស្តង់ដារមួយខ្ពស់យើងមានព័ត៌មានថតញូធម្មតាដែលរបៀបសរសេរជារបៀបវិជ្ជាជីវៈយើងមិនចេះតែនិយាយបាត់ណាបាត់ណីទេគឺយើងរីកាដឹងរីកាខមមិនដឹងខមមិនស្ថានីយ៍ទូរទស្សន៍ថ្មីនេះជាការវិនិយោគរបស់ក្រុមហ៊ុន LYP Group របស់លោកលីយ៉ុងផាត់សមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាក្នុងទំហំទឹកប្រាក់ប្រមាណ$40 លានអាមេរិកសាងសង់លើផ្ទៃដី8ហិកតាស្ថានីយ៍ថ្មីនេះមានទីតាំងស្ថិតក្នុងទីក្រុងរណប Garden City ក្នុងភូមិព្រែកតារតសង្កាត់ព្រែកតាសីខណ្ឌចូលចង្វារាជធានីភ្នំពេញ PNN មានបុគ្គលិកសរុបប្រហែល300នាក់ក្នុងនោះ100នាក់នៅខាងផ្នែកព័ត៌មាននិង200នាក់ផ្សេងទៀតទទួលខុសត្រូវខាងកម្មវិធីកម្សាន្តលោកប៉ែនប៊ុនណាបានឲ្យដឹងទៀតថាទូរទស្សន៍ PNN របស់លោកនឹងផលិតកម្មវិធីព័ត៌មានប្រហែល 40% និង 60% ផ្សេងទៀតជាកម្មវិធីកម្សាន្ត PNN មានកម្មវិធីព័ត៌មាន3ដងក្នុងមួយថ្ងៃគឺពេលព្រឹកថ្ងៃត្រង់និងពេលល្ងាចហើយនៅចន្លោះពីម៉ោង1ទៅម៉ោង1មានព័ត៌មានខ្លីប្រហែល3នាទីរាល់កម្មវិធីរបស់ PNN ត្រូវបានផលិតឡើងដោយខ្លួនឯងដោយមិនលក់ម៉ោងផ្សាយឲ្យក្រុមហ៊ុនណាមួយឡើយ
នាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាសារព័ត៌មាននិងជាអ្នកកាសែតឯករាជ្យលោកមឿនឈិនរិទ្ធបានសាទរចំពោះស្ថានីយទូរទស្សន៍ថ្មីនេះដែលលោកបានលើកឡើងថាវាជាការបំពេញចន្លោះខ្វះខាតខាងផ្នែកព័ត៌មាននៅកម្ពុជាលោកបន្តថាលោកចង់ឃើញស្ថាប័នថ្មីនេះបម្រើផលប្រយោជន៍សាធារណៈជាជាងក្រុមណាមួយលោកសង្ឃឹមថាទូរទស្សន៍ថ្មីនេះនឹងជាតំណាងឲ្យសម្លេងក្រុមអ្នកដែលមិនបានបញ្ចេញសម្លេងកន្លងមកជាពិសេសជាពលរដ្ឋដែលមិនដែលបានបញ្ចេញសម្លេងដូចជាអ្នករងគ្រោះដោយសារតែការរំលោភដីធ្លីរចនាសម្ព័ន្ធគ្រប់គ្រងរបស់ PNN រួមមានលោក Glenn Felgate អតីតអ្នកគ្រប់គ្រងទូរទស្សន៍ CTN ជាអគ្គនាយកលោកសោមឆាយាជាអគ្គនាយករងទទួលបន្ទុកផ្នែកព័ត៌មានលោកប៉ែនបណ្ណាជានិពន្ធនាយកព័ត៌មាននិងមានជនជាតិថៃម្នាក់ទៀតជាអគ្គនាយករងទទួលបន្ទុកផ្នែកផលិតកម្មវិធីទោះបីជាយ៉ាងណាក៏ដោយដើម្បីធ្វើឲ្យកម្មវិធីរបស់ខ្លួនទទួលបានការគាំទ្រលោកមឿនឈិនរិទ្ធបានផ្ដល់យោបល់ឲ្យស្ថាប័នព័ត៌មានទាំងអស់ផ្សព្វផ្សាយពីព័ត៌មានដែលពិតនិងដែលសាធារណជនចង់ដឹងសាធារណជនមិនមែនដោយការពីមុនទេគឺថាបើទូផ្សាយអីគេមើលហ្នឹងហើយប៉ុន្តែឥឡូវនេះសាធារណជនគាត់មានជម្រើសច្រើនជាងមុនគាត់មិនមែនចេះតែបើកទូហើយចេះតែមើលទេហើយគាត់ចង់មើលអ្វីដែលគាត់ចង់មើលគាត់ចង់ដឹងព័ត៌មានអ្វីដែលគាត់ចង់ដឹងអញ្ចឹងបើទូរទស្សន៍វិទ្យុកាសែតមិនបានផ្សាយព័ត៌មានដែលគាត់ចង់បានទេគាត់មានជម្រើសទៅទៀតឆ្លើយតបទៅនឹងសំណួរថាតើ PNN នឹងធ្វើដូចម្តេចដើម្បីធានាថាព័ត៌មានរបស់ខ្លួននឹងមិនបម្រើនិន្នាការនយោបាយណាមួយលោកប៉ែនបូណាបានអះអាងថាលោកនឹងដឹកនាំក្រុមរបស់លោកក្នុងការផលិតព័ត៌មានស្របទៅតាមគោលការណ៍វិជ្ជាជីវៈនិងក្រមសីលធម៌ឲ្យបានខ្ពស់បំផុតខ្ញុំយ៉ងច័ន្ទតារាវិទ្យុអាស៊ីសេរីភ្នំពេញនៅថ្ងៃនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រសួងមហាផ្ទៃក្រសួងការបរទេសអនុញ្ញាតឲ្យសាសនិកអ៊ីស្លាមជាបរិសុទ្ធពាក់កន្ទិបនិងស្ត្រីទទួលក្បាលធ្វើលិខិតឆ្លងដែនអត្តសញ្ញាណប័ណ្ណឬថតរូបសម្រាប់ឯកសាររដ្ឋបាលផ្សេងៗសេចក្តីសម្រេចនោះធ្វើឡើងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃទី10ខែកក្កដានេះការសម្រេចរបស់លោកហ៊ុនសែននេះបន្ទាប់ពីលោកបានទៅចូលរួមពិធីស្រែកបួសក្នុងពិធីបុណ្យរ៉ាម៉ាដនជនជាតិចាមនៅព្រះវិហារអ៊ីស្លាមក្នុងតំបន់បឹងកក់និងនៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញទាក់ទងករណីនេះដែរកាលពីថ្ងៃទី5កក្កដាលោកសំរងស៊ីបានថ្លែងសារនយោបាយទៅកាន់សាសនិកអ៊ីស្លាមនៅទីស្នាក់ការគណៈបក្សសង្គ្រោះជាតិថាបើគណៈបកលោកឈ្នះឆ្នោតគណៈបកនឹងអនុញ្ញាតឲ្យក្មេងស្រីឬស្ត្រីជនជាតិចាមពាក់ក្រណាត់គ្របក្បាលឬហ៊ីយ៉ាបថតរូបសម្រាប់យកទៅប្រើប្រាស់ក្នុងឯកសារផ្លូវការចំពោះលទ្ធផលនៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីវិញរដ្ឋាភិបាលបានឆ្លងលើសេចក្តីព្រាងច្បាប់ស្តីពីគណនេយ្យនិងសវនកម្មសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងអាងទន្លេសេចក្តីព្រាងអនុក្រឹត្យស្តីពីលក្ខខណ្ឌនិងនីតិវិធីនៃការស្នើសុំអាជ្ញាប័ណ្ណប្រកបអាជីវកម្មលើវិស័យហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ការថែទាំផ្លូវថ្នល់និងការបើកមន្ទីរពិសោធន៍វិស័យផ្លូវថ្នល់លោកនាងស្ដាប់ជាទីមេត្រីព្រះមហាក្សត្រប្រទានលើកលែងទោសទណ្ឌដិតសួនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរព្រះរាជក្រឹត្យព្រះករុណាព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីចុះថ្ងៃទី10ខែកក្កដានេះបញ្ជាក់ថាព្រះអង្គព្រះរាជទានលើកលែងទោសដល់លោកសួនសេរីរដ្ឋាដែលមានទោសជាប់ពន្ធនាគារតាមអំណាចសាលដីកាស្ថាពររបស់សាលាអូតូដែលចុះកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2015នេះលោកសួនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរនិងសមាជិក3នាក់ទៀតត្រូវតុលាការកាត់ឲ្យជាប់ពន្ធនាគារ7ឆ្នាំនិងពិន័យជាប្រាក់25លានរៀលពាក់ព័ន្ធនឹងបទរួមគំនិតក្បត់ជាតិមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់បញ្ជាក់ថាការលើកលែងទោសនេះធ្វើឡើងតាមការស្នើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្តថាកន្លងមកលោកហ៊ុនសែនធ្លាប់លើកឡើងថាមិនចង់ឲ្យមានភាពមិនចុះសម្រុងគ្នារវាងអ្នកនយោបាយខ្មែរគ្នាឯងឡើយយ៉ាងណាក៏ដោយលោកថាលោកពុំបានដឹងព័ត៌មានច្បាស់ពីក្រោយការលើកលែងទោសនេះទេលោកមិនចង់ឃើញមានឧទានជាគ្នានៅតែសពអីទេហើយលោកចង់ឃើញថាអ្នកនយោបាយសំឆ្លុះគ្នានាំគ្នាមកបង្កើតគណៈបកនយោបាយទៅហើយយើងប្រជែងតាក់ទាញសមានចិត្តទៅប្រជាប្រិយទីប្រជាពលរដ្ឋទេលោកអ្នកគឺអ្នកណាគឺគណៈបកណាជាអ្នកគណៈបកកណ្ដាលណាវិទ្យាការបោះឆ្នោតប្រកាសជាឆ្លុះទោះផ្សេងគ្នាលោកសួនសេរីរដ្ឋាគឺជាគូទំនាស់សម្ដីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់ប្រើសម្ដីឌឺដងនិងរិះគន់នយោបាយរបស់លោកហ៊ុនសែនរហូតនិយាយចំថាលោកហ៊ុនសែនគឺជាមនុស្សកំសាកលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទយាងសុជាមេតាសូមលោកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ
នៅក្នុងការផ្សាយជាបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីក្រោមប្រធានបទស្ដីពីការផ្ដាច់ការញៀនស្រាលោកអ្នកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមរយៈទូរស័ព្ទលេខ012 811 911លេខ011 611 711និងលេខ023 211 804លោកអ្នកនាងអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននិងក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល askrofa@ofa.org ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/ofa Cambodia ដំណើរគ្នានេះលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរសូមលោកអ្នកនាងចូលទៅកាន់គេហទំព័រ www.ofa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលផ្សាយចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះយប់ម៉ោងនៅប្រទេសកម្ពុជាបាទកម្មវិធីនេះមានលោកសេរីម៉ូនីជាអ្នកសម្របសម្រួលដូចតទៅវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជំរាបសួរលោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីសូមស្វាគមន៍មកកាន់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលថ្ងៃនេះយើងជជែកគ្នាជុំវិញការផ្ដាច់ការញៀនស្រាមានវត្តមានលោកវិជ្ជបណ្ឌិតយលដារាវុធដែលជាអ្នកគ្រប់គ្រងកម្មវិធីផ្ដួចផ្ដើមគ្មានថ្នាំជក់គ្រឿងសង្វឹងនិងសុខភាពផ្លូវចិត្តនៃអង្គការសុខភាពពិភពលោកបាទហើយនឹងលោកយ៉ងកំឯងដែលជាប្រធានមជ្ឈមណ្ឌលដើម្បីអភិវឌ្ឍនិងសន្តិភាព PDP ហើយនឹងលោកមុំសុខហេងដែលលោកគឺជាអតីតជនរងគ្រោះដោយសារតែការទទួលទានស្រាហើយក៏ជាគណៈកម្មាធិការសមាគមសែនសុស័យផងដែរខ្ញុំបាទសូមជម្រាបសួរលោកចំតិននិងលោកយ៉ងកំឯងបាទអរគុណច្រើនចំពោះការអញ្ជើញមកដល់ផ្ទាល់បន្ទប់ផ្សាយវិទ្យុអាស៊ីសេរីបាទដោយដែលលោកអ្នកនាងប្រិយមិត្តស្ដាប់វិទ្យុអាស៊ីសេរីបានដឹងហើយថាការទទួលទានស្រាឬក៏កំណើននៃការផលិតស្រានៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នមានការកើនឡើងជាគំហុកហើយទន្ទឹមនេះដែរក្រសួងសុខាភិបាលក៏បានរៀបចំនៅសេចក្តីព្រាងច្បាប់មួយស្តីពីការត្រួតពិនិត្យផលិតផលគ្រឿងសង្វឹងដែលសេចក្តីព្រាងច្បាប់នេះបានបញ្ចប់ហើយនៅកិច្ចប្រជុំអន្តរក្រសួងកាលពីថ្ងៃទី8និងគ្រោងនឹងបញ្ជូនទៅកាន់ទីស្តីការគណៈរដ្ឋមន្ត្រីដែលជាការចាប់អារម្មណ៍មួយនោះរបាយការណ៍អង្គការសុខភាពពិភពលោកនៅក្នុងឆ្នាំ2012បង្ហាញថាមនុស្ស3លាន3សែននាក់នៅក្នុងពិភពលោកគឺស្លាប់ដោយសារតែជំងឺផ្សេងៗដែលបណ្ដាលមកពីការទទួលទានគ្រឿងសង្វឹងឬក៏ហៅថាស្រាហើយស្រានេះបានคล้ายទៅជាអាវុធសម្រាប់មនុស្សខ្ពស់ជាងជំងឺស៊ីដារបេងជំងឺឆ្លងឬក៏អំពើហិង្សានានាទៅទៀតហើយជារៀងរាល់ឆ្នាំនេះមនុស្ស 5.9% នៅក្នុងពិភពលោកនៅពេលដែលស្លាប់នោះគឺសុទ្ធតែជាប់ពាក់ព័ន្ធទៅនឹងការទទួលទានស្រាទាំងអស់ហើយអ្វីបើស្រាបានសម្រាប់មនុស្សច្រើនក៏ពិតមែនក្តីក៏ប៉ុន្តែនៅពេលដែលចង់ផ្ដាច់ស្រាហ្នឹងគឺពិតជាពិបាកខ្លាំងណាស់ហើយនឹងទាមទារឲ្យមានការលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនរបស់យើងឥឡូវនេះខ្ញុំសូមងាកទៅចាប់អារម្មណ៍លោកវិជ្ជបណ្ឌិតយលដារាវុធដែលលោកធ្វើការស្និទ្ធទៅខាងគ្រឿងសង្វឹងបាទខ្ញុំចង់ដឹងជាបឋមពីទិន្នន័យនៃអ្នកប្រើប្រាស់ស្រានៅក្នុងប្រទេសកម្ពុជាយើងទាំងយុវជនក៏ដូចជាមនុស្សចាស់ហ្នឹងប្រហែលប្រមាណដែរតាមការស្រាវជ្រាវរបស់អង្គការសុខភាពពិភពលោកបាទសូមជឿបាទតាមការស្រាវជ្រាវរបស់ក្រសួងសុខាភិបាលថាធ្វើឡើងដោយសាកលវិទ្យាល័យវិទ្យាសាស្ត្រនៅឆ្នាំ2000លទ្ធផលជាពីឆ្នាំ2011បង្ហាញឃើញថាប្រជាពលរដ្ឋយើងពេលយើងសួរទៅថាធ្លាប់ប្រើប្រាស់គ្រឿងស្វឹងអត់យើងឃើញថារហូតដល់63.5% គាត់ឆ្លើយថាគាត់ប្រើប្រាស់គ្រឿងស្វឹងនេះតួលេខខ្ពស់យើងមើលនេះនៅឆ្នាំ2011លទ្ធផលចេញឡើងហើយ2013ដែលធ្វើដោយទៅលើសិស្សសានុសិស្សរៀននៅមានវ័យចាប់ពី13ទៅ15ឆ្នាំយើងឃើញសួរថាក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះធ្លាប់ឬក៏ធ្លាប់បានប្រើប្រាស់គ្រឿងស្វឹងដែរអត់ចម្លើយឃើញថា 52% សិស្សានុសិស្សនោះអាយុពី13ទៅ17ឆ្នាំធ្លាប់ប្រើប្រាស់គ្រឿងស្វឹងដែរយើងទៅលេខមើលមកសរុបវិញក្នុងក្រុងតែយ៉ាងនេះយើងនិយាយថាសម្រាប់វ័យពី13ទៅ15ឆ្នាំទេបើវ័យពី13ទៅ17ឆ្នាំឃើញថាការប្រើប្រាស់គ្រឿងសង្វឹងនេះបានថយចុះមក 30% ប៉ុន្តែបើយើងចែកស្ត្រីនិងបុរសវិញឃើញថាស្ត្រីប្រើប្រាស់គ្រឿងសង្វឹងដែលអាយុវតីដែលប្រើប្រាស់គ្រឿងសង្វឹងហ្នឹងពីអាយុ13ទៅ17ហ្នឹងមានចូលដល់ 28% បុរសសំទះក៏ស្ត្រីមានដល់ 34% អញ្ចឹង
ក្មេងស្រីប្រើប្រាស់គ្រឿងស្រវឹងច្រើនជាងក្មេងប្រុសទៅទៀតបាទនៅពេលដែលសើជ្រៀងហ្នឹងលោកខ្ញុំទឹកមានដឹងថាហេតុផលអីបានស្ត្រីនៅក្នុងប្រទេសកម្ពុជាមានការប្រើប្រាស់គ្រឿងស្រវឹងច្រើនជាងបុរសកត្តាជាច្រើនមានកត្តាទី1សំខាន់ការអូសទាញពីមិត្តភ័ក្តិជាកត្តាសំខាន់ក្មេងៗហ្នឹងហើយចាស់ហើយទី2គឺចំណុចសំខាន់នោះគឺគ្រឿងស្រវឹងនៅប្រទេសកម្ពុជាយើងអាចស្រួលក្នុងការរងាយបានបងយើងថាគ្រាន់តែងើបមកកន្លែងលក់គ្រឿងទេសក៏ឃើញលក់តែគ្រឿងស្រវឹងតាមការស្រាវជ្រាវរបស់សាកលវិទ្យាល័យភូមិភ្នំពេញនៅឆ្នាំ2014បង្ហាញថាកន្លែងលក់គ្រឿងទេសនេះមានលក់គ្រឿងស្រវឹងរហូតដល់ 55% ហើយនេះជាមូលហេតុចម្បងដែលធ្វើឲ្យរឹតតែប្រើប្រាស់គ្រឿងស្រវឹងហើយទន្ទឹមនឹងការឃោសនាគ្រឿងស្រវឹងនៅប្រទេសកម្ពុជាយើងគឺជាការឃោសនាមួយបែបធ្វើឲ្យអូសទាញដល់យុវជនយុវនារីនឹងអូសទាញដែលប្រើប្រាស់គ្រឿងស្រវឹងហ្នឹងបន្តចាប់ផ្ដើមប្រើឬក៏លើកទឹកចិត្តឲ្យអ្នកប្រើនឹងរឹតតែប្រើចាដូចជាផឹកគ្រឿងស្រវឹងទៅជាប់ទៅលើសុខភាពល្អជាប់ផឹកគ្រឿងស្រវឹងទទួលបានលុយទទួលបានកាក់បានវត្តនេះទាំងអស់នេះជាការលើកទឹកចិត្តហើយតម្លៃស្រាថោកទៀតហើយងាយស្រួលរកទៀតចឹងជាដើមហេតុមួយនាំឲ្យប្រើប្រាស់រដ្ឋការច្រើនឡើងបាទខ្ញុំសូមងាកទៅខាងសហគមន៍វិញម្ដងពីព្រោះសហគមន៍ក៏ជាផ្នែកមួយសំខាន់ក្នុងការចូលរួមទប់ស្កាត់ការញៀននៃស្រាដែរលោកយ៉ងកំឯងលោកធ្វើការនៅខាងសហគមន៍ច្រើនហើយកន្លងទៅថ្មីនេះគឺមានយុទ្ធនាការមួយគឺសហគមន៍ចូលរួមទប់ស្កាត់ផលិតផលនៃការទទួលទានផលិតផលគ្រឿងស្រវឹងនិងការទទួលទានគ្រឿងស្រវឹងតាមរយៈគោលការណ៍មួយចំនួននៃសហគមន៍នៅខាងសកម្មភាពដែលលោកធ្វើហ្នឹងតើអាចចូលរួមទប់ស្កាត់ការទទួលទានស្រារបស់ប្រជាពលរដ្ឋហ្នឹងហើយបង្កាត់ផ្ដាច់បាន 100% ហ្នឹងកម្រិតណាទៅលោកបាទសូមជឿបាទខ្ញុំឃើញថាយើងពិនិត្យមើលទៅលើស្ថានភាពជាក់ស្ដែងខ្ញុំជាពិសេសពាក្យពន្ធនឹងរឿងការប្រើប្រាស់គ្រឿងស្រវឹងនេះនៅក្នុងសហគមន៍ពីមុនដែលយើងធ្វើកិច្ចការនៅតាមសហគមន៍នោះគឺមានកំណើននៃការប្រើប្រាស់នេះច្រើនបាទខ្ញុំឧទាហរណ៍មួយដូចនៅតាមការដែលយើងទៅសង្កេតផ្ទាល់ក៏ការឲ្យដឹងរបស់មេឃុំជែកនៅខាងស្វាយរៀងខ្ញុំលើកឃុំមួយចុះមានឃុំច្រើនទៀតគាត់ថាកាលពីមុនមានអ្នកលក់ស្រាផ្ទះដែលលក់ស្រាជាង50មកឃុំគាត់ប៉ុន្តែឥឡូវអស់ហើយបាទពោះលក់យូរទៅមានគេជាពាក្យលក់យូរទៅអ្នកផឹកហ្នឹងផឹកស្វឹងទៅអរ៉ូស៊ីអីជាពាក្យទៅអ្នកលក់ហ្នឹងលេងលក់ដូរឲ្យកើតទៅក៏ឈប់លក់ទៅអ្នកខ្លះទៅក៏មើលទៅគេលក់ទៅគេវាយផឹកស៊ីក្នុងផ្ទះហ្នឹងវាយគ្នាទៅមើលទៅពិបាកពេកឈប់លក់ទៅបាទអញ្ចឹងដល់ពេលឥឡូវនេះឃើញថាស្ថានភាពនៅពេលដែលឈប់លក់ស្រាហើយនឹងក៏ទៅរកស៊ីផ្សេងទៀតគាត់បានចំណូលច្រើនជាងហើយគាត់សន្តិសុខនៅក្នុងក្រុមគ្រួសារនៅក្នុងសហគមន៍របស់គាត់ល្អប្រសើរអញ្ចឹងហើយដែលធ្វើឲ្យដែលពួកគាត់នឹងការរស់នៅរបស់គាត់ហើយនឹងអំពើហិង្សាឬក៏ភាពប្រក្រតីផ្សេងៗនោះអត់សូវកើតមានទេបាទនៅក្នុងឃុំជែកនោះអញ្ចឹងនេះជាឧទាហរណ៍មួយសំខាន់បាទនៅក្នុងខេត្តស្វាយរៀងនោះបាទហើយម្យ៉ាងវិញទៀតដែលយើងមើលទៅថាតើបញ្ហាគ្រឿងស្រវឹងនេះវាយើងកាត់បន្ថយបានច្រើននេះយើងបានតែកន្លែងណាដែលយើងបានទៅធ្វើកម្មវិធីបាទសកម្មភាពប៉ុន្តែយើងអង្គការទូចមួយហ្នឹងបាទយើងធ្វើបានប្រហែលឃុំបាទមួយឆ្នាំយើងក្រុម10បានប្រហែលជា2-10ឃុំ3-10ឃុំអីចឹងឬក៏4-5-10ឃុំបូកទាំងយើងឲ្យដល់គម្រោងសហគមន៍ផងថាចូលប្រហែលជា24ឃុំចុះបាទទូទាំងប្រទេសមួយឆ្នាំណាមួយឆ្នាំ24ចឹងប៉ុន្តែរឿងសំខាន់ដែលខ្ញុំឃើញថាបញ្ហាសំខាន់ថាបញ្ហាដែលយើងធ្វើការផ្សព្វផ្សាយយើងធ្វើការបញ្យល់ប្រជាពលរដ្ឋអំពីផលប៉ះពាល់នេះហើយនឹងប្រជាពលរដ្ឋខ្លួនឯងស្វែងយល់ពីផលប៉ះពាល់ហ្នឹងគឺមានលទ្ធភាពតិចជាងការផ្សាយពាណិជ្ជកម្មបាទការផ្សាយពាណិជ្ជកម្មមានឥទ្ធិពលខ្លាំងជាងការផ្សាយពាណិជ្ជកម្មដែលលោកចង់លើកឡើងពាក់ព័ន្ធនឹងស្រាបៀរបាទស្រាគ្រឿងស្រវឹងជាទូទៅបាទហើយនៅក្នុងនោះដែរយើងឃើញថាប្រជាពលរដ្ឋដែលគាត់សួរគាត់ថាគាត់ដឹងទេពីបញ្ហាយើងវិទ្យាមណ្ឌល PDP បានធ្លាប់ធ្វើការសិក្សាស្រាវជ្រាវឆ្នាំ2014ហ្នឹងបាទឆ្នាំ2014ហ្នឹងយើងឃើញថា97% នៃអ្នកនៃមនុស្ស1800នាក់ដែលយើងធ្វើការសិក្សាស្រាវជ្រាវណាបាទ7-8ខេត្តក្រុងហ្នឹងគឺឃើញថាគាត់មានប្រសាសន៍ថា
គ្រឿងសម្បត្តិគឺធ្វើឲ្យមានបញ្ហាកាលណាប្រើប្រាស់គ្រឿងសម្បត្តិហ្នឹងវាជាប់ពាក្យពន្ធបញ្ហាច្រើនគាត់យល់ចឹងដែរប៉ុន្តែហេតុអីបានគាត់មិនឈប់គាត់ថាដល់បញ្ហាហ្នឹងវាអត់វាកើតឡើងដោយស្ងៀមស្ងាត់ឧទាហរណ៍ថាវាមានគ្រឿងសម្បត្តិណាមួយគាត់មានអមរិតបាទអញ្ចឹងទៅដែលធ្វើឲ្យគាត់នោះនៅតែបន្តប្រើប្រាស់ហើយក៏អត់សូវយល់ពីផលប៉ះពាល់អីជ្រៅអីទលំទលាយទេបាទមានភាគតិចណាស់ដែលយល់ពីផលប៉ះពាល់ដែលអ្នកដែលយល់ពីផលប៉ះពាល់សុខភាពយើងឃើញមាននៅកម្រិតទាបម្ល៉េះមាន 26% ហើយអ្នកក្នុងនោះគាត់ថាប៉ះពាល់ដល់មានជំងឺថ្លើមអីចឹងណា15% ទៀតគាត់ថាមានផលប៉ះពាល់ទៅលើដូចឈឺក្បាលអីចឹងទៅបាទអញ្ចឹងយើងឃើញថាកម្រិតនោះនៅទាបនៅការយល់ដឹងឲ្យស៊ីជម្រៅប៉ុន្តែដឹងថាបញ្ហាដឹងមកក្អួតចង្អុលអីហូរហែដឹងប៉ុន្តែវាប៉ះពាល់យ៉ាងម៉េចទៀតស៊ីជម្រៅទៀតគឺអត់សូវដឹងទេបាទដែលយើងធ្វើការសិក្សាស្រាវជ្រាវណាបាទប៉ុន្តែនៅក្នុងនោះដែរយើងឃើញថាពាក្យពន្ធនឹងការសិក្សាស្រាវជ្រាវនេះតួលេខហ្នឹងគឺអត់សូវខុសគ្នាប្រហែលទេពីការសិក្សារបស់ក្រសួងសុខាភិបាលកាលពីឆ្នាំ2011និងបច្ចុប្បន្នដែលយើងបរិសណៈធំដែរឃើញថាយើងរកឃើញ 65% នៃអ្នកដែលប្រើប្រាស់ចិត្តខុសគ្នា 1.5% ទេព្រោះការក្រសួងសុខាភិបាលធ្វើឆ្នាំ2011នោះក៏រកឃើញ63.5% PDP រកឃើញ 65% បាទអញ្ចឹងខុសគ្នាមកភាគរយកន្លះអញ្ចឹងកម្រិតលំអៀងសម្រាប់ការស្រាវជ្រាវវាអត់ខុសគ្នាវានៅដដែលទេមែនទេណាបាទហ្នឹងសំខាន់បាទប៉ុន្តែរឿងសំខាន់ថាតើនៅសហគមន៍បញ្ហានៅសហគមន៍យ៉ាងម៉េចខ្លះបញ្ហានៅសហគមន៍ដែលពាក្យពន្ធគ្រឿងសម្បត្តិមានច្រើនដូចជាអំពើចរកម្មដូចជាអំពើហិង្សាច្រើនមែនទែនកើតឡើងបាទហើយដូចជារឿងបងធំបងតូចក្មេងហ្នឹងបាទបងធំបងតូចហើយម្យ៉ាងវិញទៀតផឹកស្រាកាលណាយុវជនឬយុវវ័យផឹកស្រាគឺច្រកទ្វារឈានទៅរកការប្រើប្រាស់គ្រឿងញៀនបាទអញ្ចឹងនៅតាមសហគមន៍នៅតំបន់ជនបទដាច់ស្រយាលនៅក្មេងៗចាប់ផ្ដើមប្រើគ្រឿងញៀនឥឡូវកាន់តែធ្ងន់ធ្ងរបាទនៅតំបន់មួយចំនួននៅខាងស្វាយរៀងដែលយើងមិនដែលឮនៅតំបន់ដាច់ស្រយាលមួយចំនួនឥឡូវមានបាទអញ្ចឹងនេះជាបញ្ហាមួយដែលយើងឃើញថាស្រាហ្នឹងគឺជាប់ពាក្យពន្ធនឹងបញ្ហាច្រើនណាស់បាទហើយក្នុងនោះដែរគឺយុវជនមួយចំនួនអត់ទៅរៀនបាទហើយជាមួយគ្នានោះដែលយើងធ្វើការសិក្សាផ្ទាល់ជាមួយនឹងសហគមន៍ផ្ទាល់ហ្នឹងគឺយើងរកឃើញថាមានបញ្ហាជាច្រើនទៀតហើយពេលខ្លះទៅគាត់ក្នុងគ្នាលេងល្បែងហើយផឹកស្រាបាទហើយហិង្សាបាទនឹងបញ្ហាច្រើនបាទអរគុណឥឡូវសូមងាកទៅលោកពូសុកហេងវិញម្ដងបាទពូធ្លាប់ជាជនរងគ្រោះដោយសារតែសារាហើយពីខាងដើមនោះក៏បានដឹងហើយថាគេលើកឡើងពីការអូសទាញមួយចំនួននៃការទទួលទានស្រាតាមរយៈបទពិសោធន៍លោកពូវិញនៅពេលពីមួយរយៈមុននោះលោកពូទទួលទានស្រានឹងច្រើនមែនទែនរហូតដល់គឺអ្នកជិតខាងនឹងលែងរាប់អានហើយរហូតដល់មានជំងឺធ្ងន់ធ្ងរផងខ្ញុំចង់ដឹងថានៅពេលដែលពូចាប់ផ្ដើមទទួលទានស្រាដំបូងនឹងគឺជាការតាំងចិត្តដោយខ្លួនឯងឬក៏មានការអូសទាញពីមជ្ឈដ្ឋានជំនួយសូមជួយបាទគឺអត់មានការបង្ខិតបង្ខំពីសំណាក់បងប្អូនណាម្នាក់ទេប៉ុន្តែកាលពីជំនាន់នោះគឺខ្ញុំនៅធ្វើការអញ្ចឹងទៅគេចេះហូបមុនគេចេះតែហូបហើយគេដូចថាឃើញគេហូបមុនដំបូងហ្នឹងខ្ញុំហ្នឹងគឺរៀបចំដូចថាកែវអីឲ្យគេទេដល់តែសល់ឲ្យពីគេមកចេះតែលោកខ្លួនឯងបាទដល់ហូបទៅមិនได้រសជាតិពូហូបមុនដំបូងហ្នឹងគឺអត់មានឆ្ងាញ់មានអីប៉ុន្តែឃើញគេផឹកដូចសុបាយចេះតែចិត្តបន្តិចដល់តែយូរទៅវាអស់ដល់ពីបន្តិចហ្នឹងឈានដល់កន្លះកែវដល់តែពីអស់កន្លះកែវទៅបែបត្រង់ជាតិស្រាហ្នឹងវាចូលក្នុងខ្លួនយើងច្រើនទៅវាចង់ទាញយើងឈានដល់មួយកែវបាទដល់តែលើសពីមួយកែវហ្នឹងទៅបែបយូរខែក៏ឲ្យចូលវល់ឆ្នាំអីទៅចាប់ផ្ដើមអង្គុយគេឲ្យតិចមិនទាន់ហ៊ានឲ្យច្រើនទេបាទប៉ុន្តែបវងមួយគេបាទដល់បវងទៅអាជាតិស្រានឹងវាពេញក្នុងខ្លួនយើងដូចថាវាអាចទាញយើងបានហើយហ្នឹងចូលថ្ងៃណាឲ្យតែឃើញវងគេទៅយើងចូលគេ
ហើយកាលនៅធ្វើការយើងមានជាប់ដៃជាប់ជើងអីតែផុតម៉ោងសញ្ញាតែវត្តមានហើយចាប់ដើមនាំនេះជុំឃើញគេជុំចូលបាទបានចូលទៅហូបជាមួយគេចឹងឃើញគេចឹងមានន័យថាការងារហ្នឹងឲ្យពូជាហូបស្រាបាទมันនេះជាបើតាមពិតទៅការងារគេអត់បខំយើងទេមុខជំនាញការងារតែក្នុងចិត្តខ្លួនយើងហ្នឹងដល់ឃើញវាសប្បាយយើងចង់សប្បាយនឹងគេបាទចង់សប្បាយនឹងគេហើយបើកាលណាដែលយើងអត់ចូលរួមនឹងតុកផឹកស៊ីជាមួយគេនៅអង្គុយភ្លឺវាអត់មានទេអត់មានសប្បាយដល់ពេលដែលហូបយូរទៅដល់ដំណាក់កាលមួយដែលចង់ផ្ដាច់ហ្នឹងវាមានផលអវិជ្ជមានយ៉ាងម៉េចទៅលោកពូបាទអាចរៀបរាប់បានទេថាហេតុអីបានជាលោកពូសម្រេចចិត្តថាឈប់ទទួលទានស្រាហើយដល់ដំណាក់កាលយ៉ាងម៉េចទៅចំពោះសុខភាពរបស់លោកពូហ្នឹងបាទពេលដំណាក់កាលដែលថាខ្ញុំហូបនោះវាច្រើនពេកទៅដូចថាខានលែងបានទៅរហូតដល់ខ្ញុំដូចថាវិញ្ញាណស្រានឹងជាប់ទៅហូបរហូតទៅដល់ដូចថាវាប៉ះពាល់ទៅដល់ក្នុងគ្រឿងក្នុងហើយនឹងសរសៃស្រាបាទធម្មតាស្រាយើងហូបដំបូងពងកំពាក់កដាលស្រាហ្នឹងគេហៅថាវាមិនទាន់ជោគជាំបាទមានពាក់កដាលស្រាបាទមានពាក់កដាលស្រានេះឆ្ងាញ់បាទព្រោះញ៉ាំឆ្ងាញ់ហើយសប្បាយទៀតបាទសប្បាយរហូតដល់វាយើងជោគជាំតិចដូចដល់វាចាស់ខែចាស់ឆ្នាំតិចទៅបាទចាប់ដើមហូបហើយដាច់បាយបាទអត់បាយនឹងចាប់ដើមធ្វើទុកតែពេលដល់ម៉ោងដែលយើងហូបខ្លាំងទៅវាហូបស្វឹងដាច់បាយអត់ហូបបាយបាទនៅពីនឹងមកហត់បបយបានទីទួចនឹងចាប់ដើមឃើញជាផឹកទៀតទៅប៉ះពាល់យូរទៅមុនហ្មងអាក្នុងខ្លួនយើងក្នុងគ្រឿងក្នុងយើងទោះបីវាមានការរលាកមានការអីបន្តិចតួចវាអត់ទាន់ធ្វើទុកទេបាទដល់សរសៃស្រាយើងចឹងណាកាលណាជាតិស្រាវាឈួលខ្លាំងទៅវាប៉ះពាល់ដល់ហ្នឹងទៅវាកាលណាស្វឹងសរសៃស្រាហ្នឹងវាចាប់ដើមធ្វើទុកចិត្តតែចិត្តក្នុងខ្លួននឹងមួម៉ងត្រូវអាណានិយាយអីម៉មទុកអត់ជាប់ទៅ3ទីចឹងទៅបាទវាទៅជាកើតអំពើហិង្សាទៅវាខូចខាតទ្រព្យរបស់ក្នុងផ្ទះសបាយហ្នឹងហើយអត់មានគិតថារឿងអីខ្ទេចទៅពេលដែលកំពុងផឹកបាទអរគុណឥឡូវនេះយើងរៀបលោកពូបានរៀបរាប់ឲ្យពីបទពិសោធន៍ខ្ញុំចង់ដឹងពីលោកវិជ្ជបណ្ឌិតវិញម្ដងនៅពេលដែលមនុស្សម្នាក់ដែលយើងអាចកត់សម្គាល់ពីសញ្ញានៃការញៀនស្រារបស់គាត់ហ្នឹងបើតាមទ្រឹស្ដីវិទ្យាសាស្ត្រហ្នឹងគឺមានលក្ខណៈសម្គាល់ដូចម្ដេចទៅលោកខ្ញុំបណ្ឌិតសូមជឿបាទចំពោះអ្នកដែលញៀននឹងគ្រឿងស្រវឹងយើងអាចឃើញដោយគាត់មានប្រសាសន៍មុនបងគឺបាត់បង់ការឃ្លានហ្មងផឹកយូរទៅបាត់បង់ការឃ្លានហើយចង្អោរថប់អារម្មណ៍គេអត់លក់អាចឆាប់ខឹងទៀតតែនិយាយអត់ស្រួលខឹងហ្មងយូរទៅវែងគាត់ផឹកកាន់ហើយយើងឃើញកាលណាផឹកស្រាយូរទៅវាប៉ះពាល់ដល់សាច់ដុំចឹងធ្វើឲ្យសាច់ដុំគាត់ខ្សោយហើយបែកញើសញឹកញាប់ហើយក្នុងករណីធ្ងន់ធ្ងរនេះបើគាត់ផឹកស្រវឹងទៅអាចបណ្ដាលឲ្យសាច់ដុំគាត់ក្រាក់បាទដៃញ័រជើងអញ្ចឹងណាបាត់បង់អ្នកខ្លះដល់កើតរោគវិបលាស់ហើយអ្នកខ្លះអាចស្លាប់តែម្ដងញៀនខ្លាំងពេកអាចស្លាប់ផឹកស្រាដល់កម្រិតវាស្លាប់ដែរបាទហើយកម្រិតដែលយើងគិតថាស្លាប់ហើយឬក៏ច្រើនហ្នឹងកម្រិតណាទៅលោកខ្ញុំដឹងវាយើងនិយាយចំទៅក្នុងស្រាយើងដោយសុខខ្មែរយើងអត់ដឹងថាវាមានកម្រិតប្រមាណជាតិអេតាណុលប្រមាណ%មកទៅយើងអត់ពាក្យប៉ុនបានទេគាត់ថាផឹកច្រើនកម្រិតហ្មងថាមានតែស្លាប់តែម្ដងយើងអត់តែពោះកំផាប់តែប្រមាណអញ្ចឹងអ្វីដែលគេលើកថាលើកដាច់សាច់ស្អាតហ្នឹងខុសស្រឡះតែម្ដងលើកដាច់គឺដាច់ខ្យល់វិញហ្នឹងខ្ញុំលើកដាច់ខ្យល់ហើយវិធានការផឹកស្រុកខ្មែរយើងឃើញថាគាត់ផឹកស្រាលើកដាច់មែនដូចមានភាសាអញ្ចឹងគាត់មិនផឹកម្ដងកន្លះកែវគេថាដាច់ថ្ងៃដាច់ហើយស្រុកខ្មែរយើងស្រាយើងឃើញថាមានប្រភេទច្រើនស្រាបៀស្រាអង្គុយគ្រប់ប្រភេទទាំងអស់ស្រាសអីទាំងអស់ហ្នឹងហើយការផឹកទាំងអស់នេះមានវិបត្តិចឹងហើយបាទជាបាត់ខ្លាំងដល់អរគុណច្រើនឥឡូវនេះយើងសូមភ្ជាប់ទូរស័ព្ទប្រិយមិត្តខាងក្រៅមួយរូបបាទគឺលោកបញ្ញានៅភ្នំពេញលោកបញ្ញាសូមជម្រាបសួរលោកបាទបាទជម្រាបសួរលោកមានសំណួរសូមអញ្ជើញចោលសួរទៅកាន់វាគ្មិនតែម្ដងលោកសូមអញ្ជើញបាទខ្ញុំសួរសំណួរថាតើយើងជាពិសេសលោកជាអតីតថាលោកអាចមានដូចថាការក្រៅជ្រាវដូចជាចំណាត់ការនៃការស្ដាច់ហ្នឹងយើងមានអីខ្លាយមកទៀតដែលលោកជាអតីតទទួលបាននេះជាសំណួររបស់ខ្ញុំក៏ប៉ុន្តែខ្ញុំមានជាមតិខ្លះបាទដល់បងប្អូនខ្លះដែលគាត់ជាប់ញៀនទៅហើយឬដែលបំរុងញៀនឬក៏ញៀនអញ្ចឹងណា
คือเอาไว้เวียดการแกงจีคันเตะจับบ่อยืนสิโดยเกี่ยกาพนักเสียงคือตัวใบอยู่เกี่ยมันตรอกรอยเนี่ยก็ได้บ่เกี่ยเจตนาบ่อย้อมคือมันอาจได้กดบางนี่สำคัญคือจับกดคันเตะบ่กดเราแต่โยงมันกดถ้าถ้านึ่งวิจิตคือจิตราเครื่องยี่นั้นนึ่งวิจิตนำโปนึ่งวิจิตนำสกุลอย่างเต้าเดี๋ยวมันได้เอาไว้แบบจิตเราเยอะเราส่งปุ่มตรวจตาจิตเต้ตัวดูจิตกลมจิตยังเคยได้รองไงพิมาจำนวนและครูขณะจราจรการแจ้งปีเครื่องสว่างให้การเชิญปีเนี่ยไม่ยิ่งเลยเนี่ยแต่มีหมกหมดเชี่ยมันไตรหรือจีเนี่ยมีเลยอย่างนั้นว่าสมัยบางคนต้องคือมีเราแต่ตั้งจัดหากู้ได้อย่างบางคนตั้งจัดได้กำพาไล่เชี่ยมันมันเนี่ยมาป้อนเนี่ยก็มันอาจช่วยกันมาสมสู่ลูกปัญญามวยสมนุบ่ลูกปัญญาลูกใจหกสราทีบ้านยมเจ้าสราจะหกเยอะตั้งแต่ยมถ้าฮบกรอบโดยยำพาที่จะตั้งจัดนั่นบ่มันตั้งจัดที่อัตรานั่งเวทมีโอนอมจึงจะตามนั่นนะบ่เอาคนมาถึงเอาคนชานบ่เอาเราจำได้สมเชิญชลอยตอมสมนูบ่ก่อนบ่กับเปิดก็สู้ก็สลายชุนก่อนมวยจำนวนนะก็สู้ทาเธอไม่มันปลัดบ้านเนี่ยก็ทาการต่างจัดกับเปิดการต่างจัดนั่งไงแต่ปลัดบ้านนั้นยังโตโยหลงปีดำใบปลายบ้านเนี่ยคลากีอาโยลธาตากาปราประเครื่องสว่างเบียมองกอยมีในคลาฟักโตสุเปียเมนพักเครื่องสว่างคือทลามุนโบไม่กาวสเปียร้อยทลามาใบจังปะปอลทลาจังกอดปิจ้านาไปสุขเพียบกอดปะปอลเตอร์โหดกอยกาวจงเงยคือกอดปร้อมให้พักเครื่องสว่างช้างเพื่อเอาอย่าเรียงกายอย่างเศร้าอิมยูนอย่างเศร้าไอ้เงี้ยหนึ่งการรบเรียบเราดังหามเรียบสูดไอเชียนต่อการจงเงยระเบียอย่างต้องกอดปิจ้านะให้กอดตรกกระทากตาแต่พักฟรานั้นมันจำแต่ปะปอสุขเพียบก็ได้เราปะปอสุขเพียบเนี่ยดอกตีเตี้ยหรือกระบุกกลตีเตี้ยที่ห่อทาโดยก่อนเลือกที่ห่อพักเครื่องสว่างตอนเชียนตลอดเพื่อเอากุศลจราจรนี่คือปะปอเครื่องธรรมดาเครื่องสว่างไหนหรือก็ปราเครื่องสว่างไอเลือกตึกเจ็ดไอกรมกุศลนั่นเป็นแต่บรรทอปราเตี้ยให้เด็กโลกภูมิภาษาจังช่วยคุยขาดจบสมบัติไวจานไวไอเช้าอะไรจังเตอให้บาสตรีเมียนตีผู้ให้ปราเครื่องสว่างวิมงกอเอาปะปอคนของตีไอจังเห็นบัดบองการจำตรงนี้เชื่อกระตาแต่ช่วยก็ช่องปลายเครื่องสว่างปะแตกการปลายเครื่องสว่างเกยเหมือนปลายเพลียมชอบพักชอบแต่มาดองมาเนี่ยอันนั้นงานนั้นช่วยโฆษณาอันตรายดอกสเปียกิจการบรรทอวิตามาเยอะมูจำนวนการแต่อันนี้เยอะโดยซาเปรียังติดปันท้ายอาจเตอจุลกาจำนวนมันตีเป็กไมสเวียตวิธีวิทยาการที่จะช่วยปลายบาทปันแต่การสำคัญคือต่างๆเจ็ดมาเอาคนสมจุลกยกตัวเองบาทยำมาสมปิเจอมปีกาประดับแดมันจำบัดประตามพลวิจิตรศาสตร์ที่บ่อยนี่คือปีซอดในสหกรมตัวแล้วนะมันก็จับประดำติเจเนี่ยสหกรมนะมันสหกรมติเจเนี่ยปีปัญหาสรานะสราปะโปเลยคลาเพสราตะขาดไอ้คลาจุ่มเน่งยังไม่คลาเราก็ติเจตะเคยตะขาดบ้านตะเตะคือไปจี้ข้างขาดนึกจอนมันเต้นแต่จังให้บ้านก็ถ้ากูปีศาจเทียหรือก็ชบบ้านเราเป็นเลยก็สบายใจแต่ชบเราเป็นเลยมันนึกมันเนี่ยแล้วอันไหนก็ปัญญาจะถ่ายก็ชบก็อันไอชบบ้านเห็นบ้านมันนี่ไอนั่นไงบ้านได้ใช่ไหมตีมวยเมียนครูสานช่วยtự tựจัดช่วยมือไอเมียนเด่นดาวตัวในที่สำคัญอย่างที่คือสะกมก็จำแต่ช่วยมือบ้านช่วยมือกดตามดานมือให้กดช่วยtựจัดกดปนลการแนนนมกดตึงกุยเย่ดำใบในปลอบไอเพล็กซ์รานะบ้านไอจังก็เมียนวิธีจันจังก็สะกมยำเคยในคางในปฏิบัติใจคางไดโลนก็กดเธอวันจุใจบ้านให้มาพุ่มก้นกามนคือสว่างได้ดูตามเพลาป่าเล่านี่เมียนเนี่ยสว่างได้ดูตามเพลาได้บ้านให้นั่งที่ปีเรื่องสำคัญเมื่อเกี่ยวกับญาโทญาโทนั้นคือกดเมียนเจียวิเทนกาไม่จำนวนบ้านวิเทนกาบอกกดเมียนเตียงอบรมเตียงวิเทนกาเนี่ยปีในไอไม่จำนวนนะบ้านวิเทนกาอบรมบอกกดนั้นคือกดด่าในขนมแผ่นกาคุมโดยทางคุมเจในทางสายเรียงก็ด่าในขนมแผ่นกาวัดคุมกดได้ไงฮะท่าเจียกำรงอารุบวนบอกคุมบ้านกับเรารูปวันนั้นโดยการอบรมการสับสายในจีนแบบก็มีดักไปโจลให้คางกุปรีในสายเรียงก็โดยที่นี่ได้แบบคือกดไปโจในขนมแผ่นกาวัดคุมแบบจังคือมีคุมจิตรานเทียบแบบแต่กดดักไปโจจังคือกดไอเธอการสับสายกดมีแผ่นการสับสายแต่ตามบอลเตียนแต่ตามภูมิมาดังลือ
ប៉ុន្តែអ្នកណាដែលថានៅតែពិសាឲ្យបកបញ្ហាឲ្យគ្រួសារធ្វើទុកបុកម្នេញជាទៀងទាត់ហ្នឹងគាត់ចាប់ផ្ដើមធ្វើអន្តរាគមន៍ខាងឃុំត្រូវធ្វើអន្តរាគមន៍មានប៉ូលីសមានអីហ្នឹងអញ្ចឹងហ្នឹងហើយបន្ទាប់មកគឺគាត់ប្រើតាំងវិធានការជួនកាលគាត់ពិន័យជួនកាលគាត់អប់រំគាត់ឲ្យធ្វើកិច្ចសន្យាហោហែទៅយូរទៅអ្នកនោះចាប់ផ្ដើមកាត់បន្ថយហើយឈប់ដោយខ្លួនឯងបាទសំខាន់ហើយយើងសូមទទួលប្រិមិត្តក្រៅមួយរូបសិនបន្តមកយើងនឹងផ្ដល់សំណួរទៅកាន់លោកពូបាទមុំសុខហេងដែលគាត់ជាអ្នកមានបទពិសោធន៍ផ្ដាច់ស្រាដោយខ្លួនឯងតែម្ដងបាទឥឡូវនេះយើងសូមទទួលប្រិមិត្តនៅខាងត្បូងឃ្មុំបាទសូមជម្រាបសួរលោកយានបាទជំរាបសួរបងបាទសូមអញ្ជើញលោកបាទយ៉ាងកំឯងនិងលោកពូម្នាក់ដែលជាអ្នកផ្ដាច់គ្រឿងញៀនផ្ដាច់ស្រាពីខ្លួនខ្ញុំចង់សួរទៅលោកចង់កំឯងថាពុទ្ធសាសនាត្រូវបានច្បាប់រដ្ឋហ្នឹងចែងថាជាសាសនារបស់រដ្ឋប៉ុន្តែបំរាមរបស់ព្រះពុទ្ធដែលជាពិសេសសិល5ឲ្យអ្នកដែលជាសាសនិកកម្មពុទ្ធសាសនាហ្នឹងឲ្យគោរពប្រតិបត្តិជាប្រចាំជានិច្ចសិល5ហ្នឹងគឺគោរពជានិច្ចកាលមិនអាចអ្នកណាមួយថាជាពុទ្ធសាសនិកនឹងចោលបានទេពីព្រោះហើយព្រះពុទ្ធថាបើសិនជាយើងនឹងកាន់បានគឺអ្នកទាំងអស់បានសេចក្តីសុខគ្រប់គ្នាប៉ុន្តែបែរជាអ្នកបួសអ្នកដែលចេញពីវត្តមកមិនបានគោរពប្រណិប័តចង់សួរទៅលោកដែលជាគ្មិនតើហេតុអីបានជាខ្មែរនឹងវាមានចំណុចខ្សោយមិនគោរពតែជាធម៌របស់ពុទ្ធដ៏ល្អណាបងសូមអរគុណសូមជម្រាបអរគុណបាទបាទសំណួរនេះពាក់ព័ន្ធនឹងពុទ្ធសាសនាបន្តិចគាត់ថាលោកយងកំឯងអាចមានអ្វីដែលឆ្លើយតបនឹងគាត់នេះសូមអញ្ជើញបាទជាទូទៅដោយសារតែយើងមានបញ្ហាដែលមិនឲ្យលក់ស្រាបនទៀនណាបាទដែលយើងគិតគូរអំពីការសបាយបន្ទាប់ពីសម័យខ្មែរក្រហមមកយើងមានរំរែកមានអីហើយទីវត្តអារាមហ្នឹងកាលពីមុនភាគច្រើនយើងលេងតែល្បែងចោលឈុងបោះអង្គុញដល់ក្រោយមកយើងមានឯណាជីកេក៏ទៅលេងក្នុងវត្តយើងមានតាំងពីដែងណែល្ខនក៏លេងនៅក្នុងវត្តយើងមានតាំងពីដែងបនទៀនផ្សេងៗទៀតក្នុងវត្តដែលយើងអត់សូវមានទីធ្លាធំនៅតាមភូមិហ្នឹងបាទតែអញ្ចឹងទៅដើម្បីនៅក្នុងពិធីបន់ហ្នឹងគេយកស្រាអីទៅលក់ពេញទៅវត្តអារាមអីបាទប៉ុន្តែខ្ញុំឃើញថាឥឡូវនេះនៅតាមឃុំមួយចំនួនគេបានមានបំរាមរបស់ឃុំបាទបំរាមរបស់ឃុំហ្នឹងគឺគេលក់ស្រាបាទនៅក្នុងវត្តអារាមបាទហើយគេនៅតាមមន្ទីរសុខភាពបាទហើយនៅក្នុងសាលារៀននេះជាដើមបាទអញ្ចឹងដូចជានៅខាងនេះហ្នឹងខាងឃុំបាសាក់នៅខាងស្វាយរៀងក៏មាននៅខាងព្រៃពូននៅខាងព្រៃវែងនឹងក៏មានកំពង់ត្បែកមានឃុំច្រើនទៀតបាទប្រហែលជាជប់ជាង30ឃុំជិត40ឃុំបាទដែលគេមានអស់ហ្នឹងបាទអរគុណច្រើនឥឡូវយើងសូមងាកលោកពូសុខហេងលោកពូជាអ្នកដែលសម្រាប់ចិត្តផ្ដាច់ស្រានៃខ្លួនឯងលោកពូពេលដែលសម្រាប់ចិត្តថាផ្ដាច់ស្រាហ្នឹងគឺមានកត្តាអីខ្លះដែលអាចគាំពៀឲ្យលោកពូបានទទួលបានជោគជ័យ 100% បាទសូមជ័យបាទខ្ញុំក្នុងពេលដែលខ្ញុំផ្ដាច់ស្រាគឺដោយលោកពូបានលើកឡើងថាការផ្ដាច់ស្រាគឺអត់មានយកអ្វីមកផ្ដាច់ជាងបានឆ្នាំពេទ្យក៏ព្យាបាលផ្ដាច់មិនបានអ្វីឆ្នាំស្អីដែលល្អមកពីស្រុកណាក៏ផ្ដាច់ឲ្យបាននៅរឿងជាតិស្រាបាទតែបើចង់ផ្ដាច់មានតែចិត្តរបស់យើងមួយតែចិត្តតាំងយ៉ាងម៉េចពូធ្វើយ៉ាងម៉េចបាទថាឈប់ផ្ដាច់ស្រានឹងថាខ្ញុំដល់យើងសម្លឹងមើលទៅដូចថាផឹកស្រាវាអត់មានការរីកចម្រើនវាខូចខាតច្រើនដល់អញ្ចឹងយើងគិតយូរទៅដល់ពេលយើងងាកខ្លួនមកគិតថាខូចខាតអញ្ចឹងយើងតាំងចិត្តបាទតាំងចិត្តថាយើងត្រូវតែផ្ដាច់ស្រានឹងចោលតែផ្ដាច់ទៅក៏យើងតាំងចិត្តមែនប៉ុន្តែវានៅរើយើងមិនទៅពូវារើវាធ្វើទុកក្នុងខ្លួនបាទធ្វើទុកក្នុងខ្លួនអញ្ចឹងវិធីរបស់ខ្ញុំរកសន្តិវិធីប្រើបាទធ្វើដូចម្តេចបាទធ្វើយ៉ាងម៉េចយើងតាំងចិត្តឲ្យរឹងហើយថាផ្ដាច់ហើយប៉ុន្តែវារើយើងចាប់ផ្ដើមកុំពិសាឲ្យតែជាតិក្រាស់ទឹកក្រូចក៏ដោយស្អីក៏ដោយឲ្យតែគោះឡើងភុចចេញជាតិក្រាស់កុំហូបប្រសិទ្ធបាទកុំហូបប្រសិទ្ធមិនថាតែស្រានេះទឹកក្រូចក៏ដោយទឹកអីក៏ដោយឲ្យតែគោះចេញក្រាស់អត់ហូបបាទកុំហូបប្រសិទ្ធ
ផ្ដាច់អាជាតិក្រាស់នឹងចោលហ្មងបាទដល់តែជុំផ្ដាច់អាហ្នឹងទៅវាថាវានៅរើតិចតិចដូចថានឹកឃើញចង់ស្រាអញ្ចឹងចង់សាច់ខ្លែងអញ្ចឹងកាប់ដងខ្ចីយើងយកទឹកបាទហូបទឹកដូងនឹងក្នុងមួយថ្ងៃបើយើងអត់លុយបាន1 2អីចាក់ដាក់នេះចឹងមកហូបទឹកហ្នឹងមកថាមួយកែវអញ្ចឹងទៅហើយយើងយកចេកខ្ចីយើងហ្នឹងជ្រលក់មួយស្ករសហូបដូចសាច់ខ្លែងដូចយើងផឹកស្រាខ្លែងបាទវាទៅជាមួយយ៉ាងចេះប៉ុន្តែហាមដាច់ខាតគឺជាតិរះឲ្យតែមានជាតិរះកុំហូបអសុទ្ធបាទខ្ញុំចង់ដឹងថាពេលដែលផ្ដាច់ហ្នឹងពេលធ្វើទុកខ្លាំងហ្នឹងវាមានអាការៈស្ដែងចេញមកយ៉ាងដូចមិនដេចហើយពេលនោះពូតាំងចិត្តឬក៏គ្រប់គ្រងខ្លួនឯងបានហ្នឹងដោយរបៀបមិនពេលដែលយើងតាំងចិត្តថាចិត្តយើងតាំងបានហើយថាឈប់ហូបហើយប៉ុន្តែជាតិស្រាដែលវានៅក្នុងខ្លួនវាធ្វើទុកយើងឲ្យលមូលក្អួតចង្អោលលមូលចង់ដាច់រវៀនអីហ្នឹងក៏មានដែរបាទដល់អញ្ចឹងខ្ញុំតាំងចិត្តបានហើយខ្ញុំនឹងរកសន្តិវិធីផ្អាកបើគាត់មុនសម្រាប់ចិត្តផ្ដាច់ស្រាហ្នឹងវាមានហេតុចម្បងអីពូឈឺខ្លាំងឬក៏សង្គមគេស្អប់ខ្ពើមក្រុមគ្រួសារគេខឹងសបាយឬក៏យ៉ាងម៉េចបាទខ្ញុំមើលទៅឃើញគ្រប់មជ្ឈដ្ឋានទាំងអស់ប៉ះពាល់គ្រប់មជ្ឈដ្ឋានទាំងអស់តាំងពីញាតិសន្តានចិត្តខាងក៏គេមិនត្រូវចិត្តយើងតាំងពីសម្ភារៈក្នុងផ្ទះសម្បែងក៏ខូចខាតតាំងពីជំងឺក្នុងខ្លួនយើងក៏កើតគ្រប់អាយ៉ាងតាំងពីសុខភាពយើងក៏ទ្រុឌទ្រោមដូចជាតាំងពីស្បែកសាច់អីចឹងក៏វាអត់មានសម្បូរស្អាតដូចគេបាទគ្រប់បែបយ៉ាងទាំងអស់គ្រប់មជ្ឈដ្ឋានទាំងអស់គិតទៅជាតិស្រវឹងគឺបង្កលក្ខណៈប៉ះពាល់គ្រប់មជ្ឈដ្ឋានទាំងអស់បាទអរគុណឥឡូវយើងមានប្រិយមិត្តខាងក្រៅមួយទៀតលោកនួនលោកធ្លាប់ទទួលទានស្រាហើយអាចការពារខ្លួនពីបរិយាកាសនៃការទទួលទានស្រាឥឡូវសូមភ្ជាប់តែម្ដងជំរាបសួរលោកនួនបាទជំរាបសួរបាទលោកមានអ្វីចង់ចែកម្លែកសូមអញ្ជើញលោកបាទខ្ញុំកាលនៅក្មេងអាយុ16ឆ្នាំខ្ញុំមួយគ្រាផឹកស្រាណាបាទជាសុបាយរីកផឹកនឹងគេបើផឹកសុបាយមែនកាលនោះដល់ពេលចឹងទៅខូចខ្លួនមើលវ័យសិក្សាដល់ខូចខ្លួនខ្ញុំហ្នឹងហើយខូចខ្លួនអេរ៉ឺបាត់តសប្តាហ៍ថ្ងៃបាទអេរ៉ឺយ៉ាងម៉េចបាទលោកខូចយ៉ាងម៉េចទៅបាទសូមបញ្ចេញតិចមើលបាទរីរត់ចេញរីរត់ចេះខ្ញុំផឹកស្រាសសម័យនោះបាទផឹកស្រាសបាទកើតជំងឺឈឺក្បាលហើយគេថាលើឈាមដល់ពេលនេះគឺ16ឆ្នាំបាទ1ឆ្នាំខ្ញុំមកត្រូវអាឆ្នាំកាស៊ីបូណាតដាក់ទឹកពុះគឺ16ឆ្នាំមកត្រូវអាឆ្នាំហ្នឹងវិញបាទត្រូវយ៉ាងម៉េចលោកអ្វីលោកចង់និយាយហ្នឹងគឺនៅពេលដែលលោកផ្ដាច់ស្រាហ្នឹងគឺលោកទទួលទានថ្នាំហ្នឹងហើយអាចទប់ស្កាត់ការចង់ទទួលទានស្រារបស់លោកបន្តទៀតឬក៏យ៉ាងម៉េចដល់ពេលអញ្ចឹងខ្ញុំធ្លាប់មានបទពិសោធន៍នៅក្នុងជីវិតអញ្ចឹងរឿងផឹកស្រាហ្នឹងខូចខ្លួនការសិក្សាក៏ខកខាននៅពេលយើងអាសាឈឺហេរីនក៏វាដល់ពិបាកក្នុងខ្លួនមិនបាទក្នុងវ័យសិក្សាហ្នឹងបាទអរគុណច្រើនលោកបាទខ្ញុំមានគ្រូសាស្ត្រឥឡូវខ្ញុំសូមមានវិបលទៀតបាទសូមជម្រាបខ្ញុំដល់ពេលអញ្ចឹងខ្ញុំថាមានយើងបន្តខ្លួនយើងខ្ញុំពិចារណាកាលណាយើងមានអីថ្ងៃណាមួយដែលយើងតែថាមានស្មារតីគឺខ្លាចហ្នឹងដល់ពេលយើងចងចាំអាគិតហ្នឹងដល់ពេលយើងស្វឹងយើងគិតទៅហ្នឹងទៀតណាដល់ពេលខ្ញុំថាអូយខូចខ្លួនគ្រូទេដល់ពេលអញ្ចឹងខ្ញុំជប់ផ្ដាច់ស្រាទៅតាំងពីអាយុ38ខ្ញុំជប់ផឹកស្រាចូលមកសប្តាហ៍ថ្ងៃខ្ញុំនៅស្រុកប៉ុន្តែបើមួយឆ្នាំមានយ៉ាងយូរ2ដងយ៉ាងច្រើនណាបាទ2ដងហូបអរគុណច្រើនលោកនួនបាទមកពីខាងកំពង់ធំជម្រាបលាលោកបាទអរគុណចំពោះការចូលរួមចែករំលែកបទពិសោធន៍ពាក់ព័ន្ធនឹងការផ្ដាច់ស្រាឥឡូវខ្ញុំសូមងាកមកចាប់អារម្មណ៍ខាងលោកវិជ្ជបណ្ឌិតមុននឹងបន្តទៅខាងលោកពូសុភេងបាទលោកវិជ្ជបណ្ឌិតទៅតាមក្បួនវិទ្យាសាស្ត្រវិញដើម្បីយើងអាចផ្ដាច់ស្រាបានហើយយើងទាមទារឲ្យការអនុវត្តឬក៏ទទួលទានថ្នាំនឹងបែបយ៉ាងដូចម្ដេចខ្លះទៅបាទសូមជម្រាបបាទការផ្ដាច់ស្រាយើងអត់មានទៅទទួលទានថ្នាំបន្ថែមដូចគាត់មានស្អីការតាំងចិត្តបាទប៉ុន្តែបើខ្ញុំអត់ដឹងថាកម្រិតនៃការញៀនរបស់គាត់គេវាវេប៉ុណ្ណាណាបាទអ្នកញៀនខ្លាំងមែនទែនគេឲ្យគាត់កាត់បន្ថយមួយរយៈសិនតិចជាតិដល់ការឈប់ហ្មងបាទបើសិនជាការញៀននឹងតិចតួចគេអាចផ្ដាច់បានផ្ដាច់ភ្លាមបានហ្មងព្រោះផ្ដាច់ស្រាកាលណាផ្ដាច់លឿនពេកដែលញៀនខ្លាំងគាត់នឹងចេញរោគសញ្ញាញៀនដូចខ្ញុំថាអញ្ចឹងធ្វើឲ្យគាត់ថប់អារម្មណ៍ញ័រដៃញ័រជើងអីចឹងទៅអ្នកខ្លះ
ដល់ស្លាប់ចឹងគេកាត់ពីទៀតណាថយរហូតដល់ឈានឈប់បន្តតាំងចិត្តប៉ុន្តែកត្តាសំខាន់ទាំងអស់ហ្នឹងដោយលោកពូមានភាសាតើគាត់រកឃើញថាហេតុផលអីបានធ្វើឲ្យគាត់ឈប់ផឹកស្រាកត្តាទី1សុខភាពគាត់អ្នកខ្លះសុខភាពរហូតដល់ឈឺមិនឈប់ខូចថ្លើមផឹកលេកើមកអាហ្នឹងយឺតពេកហើយទុកដល់ពេលហ្នឹងយឺតពេកហើយវាកើតជំងឺដទៃទៀតអញ្ចឹងតែបើសិនជាគាត់បោកអ្វីដែលគាត់ខូចខាតបណ្ដាលមកសុខភាពចំណាយលុយទិញគ្រឿងស្វឹងបើសិនជាគាត់ចំណាយមួយថ្ងៃអស់ 2000 គុណទៅមួយសប្តាហ៍អស់រហូតដល់តែ 14000 បុណ្យសរុបថវិកាហើយខាតបង់ពេលវេលារបស់គាត់ធ្វើការទាំងអស់ហ្នឹងឈានដល់គាត់ឈប់បានហើយបើគាត់តាំងចិត្តឈប់យើងអត់បាច់ប្រើថ្នាំអីទេតែគាត់ធ្វើឲ្យប្រឡប់វិញធ្វើការហាត់ប្រាណបែបយើងក្រេបទឹកឲ្យតិចតួចចឹងទៅជួយវិញយើងយកសកម្មភាពដទៃជំនួសការទទួលទានស្រាហាត់ប្រាណហើយល្អគឺក្រេបទឹកតិចៗមកទៅបដៅឲ្យចឹងកុំប្រើប្រាស់គ្រឿងសង្វឹងដោយគាត់បទពិសោធន៍គាត់ថាកុំប្រើកាសហ្នឹងបទពិសោធន៍គាត់មួយយ៉ាងម៉េចប៉ុន្តែគេឲ្យប្រើប្រាស់ទឹកអីជំនួសវិញទឹកក្តៅបាទអរគុណឥឡូវយើងសូមទទួលប្រិមិត្តស្រីម៉ៅកណ្ដាលមួយសំណួរទៀតចោះជាសំណួរចុងក្រោយបាទជម្រាបសួរស្រីម៉ៅបាទបាទជំរាបសួរបាទអរគុណអធិស្ឋានដែលសារតែប្រហែលជាគាត់ពុំដឹងខ្លួនក្នុងការទទួលទូរស័ព្ទឥឡូវយើងសូមងាកទៅពូសុខេងនៅពេលដែលពូផ្ដាច់ស្រាហ្នឹងមានទេញ័រដៃពេលដែលខ្ញុំដូចថាការហូបយើងដែលវាជុកជាំដូចថាវាខ្លាំងមែនទែនទៅពេលដែលយើងផ្ដាច់ភ្លៀងគឺវាញ័រដូចឬគាត់បានលើកឡើងចឹងថាញ័រអស់សាច់សរសៃសរសោងលំពីដើរអត់រួចក៏មានបាទរយៈពេលប្រហែលខែដែរលោកពូយើងផ្ដាច់ភ្លៀងហ្នឹងគឺមួយខែដំបូងហ្នឹងវាចឹងដែរប៉ុន្តែពេលដែលខ្ញុំដើរមិនរួចហ្នឹងគឺខ្ញុំរនឹកដកពិសោធន៍ថាតាំងចិត្តថាឈប់ផឹកហើយបើផឹកទៀតលែងញ័រប៉ុន្តែបើផឹកទៀតវានៅជាប់អញ្ចឹងខ្ញុំតាំងចិត្តថាខ្ញុំរករូបមន្តអ្វីដែលធ្វើឲ្យបាត់ញ័រហើយតែមុនដំបូងខ្ញុំផ្ដាច់ស្រាមែនប៉ុន្តែខ្ញុំគេយកទឹកក្រូចយកអីមកឲ្យខ្ញុំចេះតែហូបបានខ្ញុំដឹងថាផ្ដាច់អានឹងចោលទៀតដល់អញ្ចឹងខ្ញុំចាប់ដើមហ្មងខ្ញុំថាបែបអានឹងដូចស្រាហើយវាជាតិក្រាស់បាទជាតិក្រាស់កាលណាយើងហូបស្រាវាឈួលក្តៅខ្លាំងវាខូចសរសៃស្រាយើងនេះហើយកាលណាជាតិក្រាស់ចូលទៅវាឈួលទៅវាប៉ះអាសរសៃស្រានឹងធ្វើទុកវាដូចស្រាដែរអញ្ចឹងផ្ដាច់អានឹងចោលមកមុខទៀតផ្ដាច់ជាតិក្រាស់នឹងចោលទៅស្រាប់តែយូរទៅវាចាប់ដើមផ្ដាច់អានឹងបានប្រហែលជា2ខែអីវាចាប់ដើមដូចថាស្រួលនឹងខ្លួនវិញវាលែងសូវញ័រចាប់ដើមឃ្លានបាយតែយើងហូបបាយចូលជាតិប្រមាណក្នុងខ្លួនច្រើនទៅលែងញ័រហ្នឹងបាត់ញ័រហ្នឹងបាទអញ្ចឹងទៀមទាពេលវេលាយូរណាស់បាទឥឡូវខ្ញុំចង់ដឹងលទ្ធផលថាឥឡូវហ្នឹងបរិយាកាសជុំវិញខ្លួនលោកពូនឹងមានការផ្លាស់ប្ដូរយ៉ាងម៉េចបាទបន្ទាប់ពីផ្ដាច់ស្រាបាន 100% ទៅ 100% ដូចធម្មតាចេះគិតឃើញនឹកឃើញហូបបាយហូបបង្អែមមិនដូចយើងមនុស្សយើងដែលអត់ចេះហូបដូចតែយើងហើយស្រាគឺគេផឹកអីផឹករឿងរបស់គេទៅតែហើយទៅដើរចិត្តគេចឹងក៏អត់មាននឹកឃើញចង់ព្រោះអីចិត្តស្រវឹងចិត្តពុលនឹងវាអស់ក្នុងខ្លួនយើងផ្ដាច់ចោលយូរទៅបាទសំណួរស្រីម៉ៅមកពីខាងខេត្តកណ្ដាលសួរទៅលោកយងកឹមអីបាទគាត់សួរថាផលប៉ះពាល់ពីគ្រឿងស្រវឹងនោះគឺធ្ងន់ធ្ងរណាស់ប៉ុន្តែហេតុអ្វីបានជាប្រជាជនកម្ពុជាក៏ដូចជាយុវជននឹងនៅតែហូបស្រានឹងច្រើនម្ល៉េះបាទសូមជឿលោកយងកឹមអីបាទបញ្ហាជាពលរដ្ឋពិសេសយុវជនដែលប្រើប្រាស់គ្រឿងស្រវឹងដែលយើងរកឃើញភាគច្រើនផុតជាពិសេសយុវជនហ្នឹងគឺថាចង់សាកល្បងបាទគាត់ចង់សាកល្បងហ្នឹងគឺជារឿងដែលតួលេខខ្ពស់បំផុតហើយបន្ទាប់មកទី2ដែលគាត់ពិសាគ្រឿងស្រវឹងហ្នឹងគាត់ថាគាត់មានបញ្ហាគាត់ថាប្រើប្រាស់គ្រឿងស្រវឹងដើម្បីបំបត្តិទុក្ខបាទគឺចំណុច2ហ្នឹងធំជាងជាភាគរយច្រើនជាងគេបាទចង់សាកល្បងហើយនឹងបំបត្តិទុក្ខហើយនឹងទី3មានទី3ដែរបាទហើយចង់ថាឲ្យមានមិត្តភ័ក្តិចង់សុបាយណាបាទអញ្ចឹងហ្នឹងទី3ចំណុចនេះហើយដែលឃើញថាដែលជាកត្តាជំរុញធំដែលចង់ឲ្យគាត់ប្រើប្រាស់គ្រឿងស្រវឹងហើយគប់ផ្សំនឹងគាត់មើលឃើញការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងដែលគេដែលសំខាន់ហ្នឹងបាទដែលមានការទាក់ទាញខ្លាំងពីការផ្សាយពាណិជ្ជកម្មហ្នឹងគឺផឹកស្រាអីណាមានធ្វើភ្លេងមានអីណាមានស្រីស្អាតអីនៅក្បែរហ្នឹងផឹកស្រាទៅមើលទៅឃើញថាលយណាបាទអញ្ចឹងហាក់ដូចជាថាអាដែងអាកម្រិត
រស់នៅរបស់គាត់ជាមួយស្រានោះវាភ្ជាប់គ្នាមួយធំមែនទែនតំណែងជាមួយពាណិជ្ជកម្មអញ្ចឹងនៅពេលដែលគាត់មើលពាណិជ្ជកម្មធ្វើឲ្យគាត់ចង់សាកល្បងរសជាតិនេះយើងតាមការស្រាវជ្រាវណាបាទនៅពេលដែលគាត់មើលការផ្សាយពាណិជ្ជកម្មទាំងស្ដាប់ទាំងមើលទាំងឃើញតាមផ្ទាំងរូបភាពផ្សេងៗធ្វើឲ្យគាត់ចង់សាកល្បងរសជាតិមើលថាវាមិនដូចគេផ្សាយមែនអត់បាទហ្នឹងគឺជាតួលេខខ្ពស់ដែលយើងរកឃើញបាទអរគុណមុននេះបើលោកយងកំឯងបានភ្ជាប់ថាផឹកស្រាទៅហូបស្រាទៅនឹងអាចបង្កើតបរិយាកាសសប្បាយរីកតាមវិទ្យាសាស្ត្រវិញពិតឬក៏មិនពិតលោកខ្ញុំការពិតផឹកស្រាវាមានប្រសិទ្ធភាពពីស្រាពេលចូលទៅយើងឃើញមនុស្សមួយពេលផឹកទៅរំញោចគាត់ឆក់ក្រីក្រែប៉ុន្តែអ្នកមួយទៀតផឹកទៅស្ងៀមស្ងាត់អញ្ចឹងវាសកម្មភាពស្រាវាធ្វើឲ្យប៉ះពាល់រំញោចស្ងៀមស្ងាត់រំញោចនេះគេថាផឹកទៅធ្វើឲ្យសុបាយបាទតែបុគ្គលខ្លះអត់ទេពេលផឹកទៅធ្វើឲ្យគាត់ depress បាទដូចថាធ្លាក់ទឹកចិត្តលឿនមកអញ្ចឹងប្រភេទស្រាវាអាស្រ័យទៅលើបុគ្គលមនុស្សដែរអញ្ចឹងផឹកស្រាដែលគាត់ថាធ្វើឲ្យសុបាយតែបើផឹកយូរទៅវាមិនសុបាយធ្វើឲ្យទឹកចិត្តអាចបង្កឲ្យកើតជំងឺសុខភាពផ្លូវចិត្តវិញអញ្ចឹងវាប្រច្រាស់គ្នាពីនឹងគ្រាន់តែសុបាយពេកគាត់ផឹកមួយចំនួនមួយផ្លេតដោយសារខួរក្បាលយើងស្ទីមលេតជាតិដូប៉ាមីនក្នុងខួរក្បាលធ្វើរំភើបអញ្ចឹងទៅហើយគាត់រំពឹងជាតិស្រានឹងដើម្បីធ្វើឲ្យគាត់សុបាយវិញបាទឥឡូវយើងជាផលប៉ះពាល់ហើយយូរគាត់ពឹងផ្អែកទៅលើស្រាហ្នឹងអញ្ចឹងហើយគាត់ទាមទារស្រាហ្នឹងដើម្បីធ្វើឲ្យគាត់សុបាយបើអត់ផឹកក៏អត់សុបាយដែរប៉ុន្តែបុគ្គលដែលគេអត់ផឹកគេពេលគេបាក់ចិត្តអញ្ចឹងគេទៅសើចធ្វើអីចឹងទៅជាតិដូប៉ាមីនពីខួរក្បាលជាមកសុបាយវិញអញ្ចឹងដល់អ្នកញៀនគាត់ថាគាត់ពឹងស្រាដើម្បីឲ្យសុបាយហ្នឹងជាការភ័ន្តច្រឡំមួយហើយជាកត្តាមួយអូសទាញឲ្យអ្នកហ្នឹងបង្កឲ្យផឹកបង្កឲ្យរត់ទៅកើតដល់គ្រោះថ្នាក់ដល់សុខភាពផងទាំងរដ្ឋគួរតែមានយន្តការបែបណាដើម្បីអាចកាត់បន្ថយឬក៏លើកទឹកចិត្តប្រជាពលរដ្ឋនឹងឈប់ទទួលទានស្រាវិធានការមានប្រសិទ្ធភាពដើម្បីកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងហ្នឹងគឺវិធានការដែលមានប្រសិទ្ធបំផុតទី1គឺការកម្លាំងពន្ធអកពិសេសទៅលើគ្រឿងស្រវឹងឲ្យខ្ពស់ហើយយើងឃើញថារាជរដ្ឋាភិបាលលោកបានបង្កើនពន្ធអកពិសេសពី10%ទៅ20%បច្ចុប្បន្នប៉ុន្តែនៅកម្រិតទាបបើយើងប្រៀបទៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយវិធានការទី2ដែលមានប្រសិទ្ធភាពគឺវិធានការហាមឃាត់ឬក៏ដាក់កម្រិតការផ្សព្វផ្សាយគ្រឿងស្រវឹងដែលបច្ចុប្បន្ននេះគឺការខូចខាតគ្រឿងស្រវឹងនេះគឺថាក៏ក្រឹកក្រែងណាស់ហើយវិធានការទី3នេះគឺគេដាក់កម្រិតទៅកន្លែងលក់ពីថាបច្ចុប្បន្ននេះគ្រឿងស្រវឹងត្រូវបានលក់គ្រប់ទាំងអស់សូម្បីតែកន្លែងតូបលក់គ្រឿងទេសក៏លក់ដែរនៅប្រទេសជិតខាងយើងប្រទេសថៃគេកម្រិតកន្លែងលក់ដែលមិនអាចលក់បានហើយនឹងអាយុនៃការប្រើប្រាស់គ្រឿងស្រវឹងមធ្យោបាយទាំង4ហ្នឹងអាចជាមធ្យោបាយដ៏សំខាន់ដែលយុទ្ធសាស្ត្រក្នុងច្បាប់ទប់ទល់គ្រឿងស្រវឹងដែលអាចឈានទៅដល់ការកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងអរគុណខ្ញុំសូមពេលខ្លីពីលោកយងកំឯងថាសហគមន៍មានសារៈសំខាន់ដូចម្តេចក្នុងការទប់ស្កាត់គ្រឿងស្រវឹងនេះបាទសូមពេលខ្លីដែលសាយពេលចិត្តអស់ហើយសហគមន៍គឺជាតួអង្គសំខាន់ទី1បាទនៅក្នុងការជួយគ្នានៅក្នុងការរិះរោមធ្យោបាយដើម្បីកាត់ផ្ដាច់កាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងនេះបាទហើយមែនទែនទៅដែលគាត់ប្រើប្រាស់ដល់បច្ចុប្បន្ននេះដែលឃើញមានបញ្ហាជួបពាក្យពន្ធច្រើនគាត់ចេះរួមគ្នាគាត់ចេះធ្វើការតាមដានដែលគាត់ដឹងគ្រួសារដែលប្រើប្រាស់ហ្នឹងពួកខាងខ្ញុំទៅជួយកសាងសមត្ថភាពគាត់ថាដោះស្រាយបញ្ហានោះយ៉ាងម៉េចហើយនឹងផ្ដល់ចំណេះដឹងទៅឲ្យពួកគាត់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងស្រវឹងដល់គាត់ដើម្បីដោះស្រាយបាទអរគុណលោកពូឥឡូវពាក្យមួយម៉ាត់ពីលោកពូថាការទទួលទានស្រាហ្នឹងធ្វើម៉េចដើម្បីអាចឈប់បានហើយយើងឈប់ស្រាហ្នឹងដោយហេតុផលអីពូសូមជួយបាទការបញ្ឈប់ស្រានេះគឺហេតុដែលពេលដែលយើងឈឺពេលដែលអរគុណច្រើនអរគុណដែលសារអស់ពេលខ្ញុំសូមអរគុណភ្ញៀវកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីសូមលើកក្រោយអាចបន្តជជែកគ្នាបន្តទៀតបាទសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាអរគុណសូមជម្រាបលាបាទ Listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរី នេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក នាងខ្ញុំកេសរនីយ៉ាសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទជួនច័ន្ទវុឌ្ឍក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាន
ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហ័ស900ខែបឋមនេសាទឆ្នាំមមែសប្បុរស័កពុទ្ធសករាជ2559ដែលត្រូវនៅថ្ងៃទី9ខែកក្កដាគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃគណៈកម្មាធិការព្រំដែនកម្ពុជានិងវៀតណាមដែលទើបនឹងបញ្ចប់ការជជែកគ្នាអស់រយៈពេល3ថ្ងៃឯកភាពបន្តបោះព្រំដែនទោះបីជាមានការជំទាស់ពីគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលកម្ពុជានិងសភាអាស៊ានស្នើឲ្យកម្ពុជាទម្លាក់ចោលសេចក្តីព្រាងច្បាប់អង្គការនិងសមាគមក្រុមហ៊ុនទ្រីភិបបដិសេធការចោទប្រកាន់ពីការកាប់បំផ្លាញព្រៃឈើនៅខេត្តរតនគិរីអង្គការសេដាក់ចងក្រងបង្កើនប្រព័ន្ធធានារ៉ាប់រងសម្រាប់ជួយកសិកម្មខ្នាតតូចរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីកិច្ចប្រជុំគណៈកម្មាធិការព្រំដែនកម្ពុជានិងវៀតណាមបានបញ្ចប់កិច្ចប្រជុំរយៈពេល3ថ្ងៃហើយនៅកម្ពុជាភាគីទាំងពីរបានឯកភាពគ្នាលើចំណុច3ជាសំខាន់បាទយើងប្រកុលនីតិនេះជូនលោកលេងម៉ាលីនៅក្រុងភ្នំពេញដែលលោកបានតាមដានកិច្ចប្រជុំនេះអស់រយៈពេល3ថ្ងៃជាប់គ្នាបាទសូមជម្រាបសួរលោកម៉ាលីបាទជំរាបសួរលោកជុនច័ន្ទបុតបាទ3ថ្ងៃនេះឮសូរថាកិច្ចប្រជុំនឹងគឺថាមានការបិទទ្វារហើយមានភាពជាសម្ងាត់មិនឲ្យអ្នកកសែតដឹងផងហើយក្រោយពីកិច្ចប្រជុំម្ដងនឹងមិនមានសេចក្តីប្រកាសព័ត៌មានអីទេចុះថ្ងៃទី3នេះឮថាមានកិច្ចប្រជុំនឹងមានការព្រមព្រៀងគ្នា3ចំណុចផងតើ3ចំណុចនឹងស្អីខ្លះបាទសូមអញ្ជើញបាទគឺថាកិច្ចប្រជុំជាលទ្ធផលនៅល្ងាចម៉ោង5កន្លះនេះគឺភាគីកម្ពុជានឹងបានចេញឲ្យដឹងនៅលទ្ធផល3ដែលខ្លីៗគឺទី1ភាគីទាំងពីរទទួលស្គាល់ថាការងារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីរមានភាពស្មុគស្មាញច្រើនហើយទោះបីជាភាគីទាំងពីរបានបោះបង្គោលព្រំដែនបានចំនួនប្រមាណ 83% រួចហើយក៏ដោយហើយភាគីទាំងពីរក៏ឯកភាពគ្នាថានឹងខិតខំបញ្ចប់កិច្ចការព្រំដែនឲ្យបានចប់នាពេលខាងមុខនេះអត្ថបទនេះទី2គឺភាគីទាំងពីរឯកភាពអនុវត្តឲ្យបានម៉ឺងម៉ាត់តាមស្មារតីនៃសេចក្តីប្រកាសព័ត៌មានរួមចុះថ្ងៃទី17ខែមករាឆ្នាំ1995ដែលសេចក្តីប្រកាសព័ត៌មាននោះស្តីពីការរក្សាស្ថានភាពបច្ចុប្បន្ននៅតាមបណ្ដោយព្រំដែននិងចំណុចទី3គឺភាគីទាំងពីរឯកភាពឲ្យក្រមបច្ចេកទេសចម្រុះព្រំដែនក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនៅតាមបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរហ្នឹងសហការគ្នាដោះស្រាយឲ្យមានប្រសិទ្ធភាពរាល់បាតុភិបដែលកើតមាននៅតាមបណ្ដោយព្រំដែនដើម្បីទប់ស្កាត់និងបញ្ជាការរីករាលដាលដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងផលនៃប្រទេសទាំងពីរបាទនេះគឺជាលទ្ធផល3ចំណុចដែលខាងភាគីកម្ពុជាប្រកាសសម្រាប់អ្នកព័ត៌មានហើយប្រធានគណៈកម្មការខណ្ឌសីមានិងបោះបង្គោលព្រំដែនលោកវ៉ាកំហុងមិនធ្វើអត្ថាធិប្បាយអីបន្ថែមទេបាទខ្ញុំចង់បញ្ជាក់ឡើងវិញគេនិយាយថាធ្វើបាន 83% ហើយបន្តទៅទៀតដូច្នេះអា 83% ដែលធ្វើហើយនឹងដែលអ្នកដែលគណៈកម្មការព្រំដែនមិនមែននៅខាងរដ្ឋាភិបាលចោទថាមានបញ្ហានឹងនឹងមិនសើរើអីឡើងវិញទៅទេយើងមិនទទួលបានព័ត៌មានឲ្យបានពិស្ដារទេទោះបីជាអ្នកកសែតព្យាយាមសួរលោកដល់ចន្ទាយន្តក៏ដោយក៏លោកមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់បន្ថែមលើចំណុចនេះហើយទោះបីជាយើងមកដល់កន្លែងវិញយើងព្យាយាមតាក់ទងតាមទូរស័ព្ទទៅទៀតក៏មិនអាចតាក់ទងបានដែរប៉ុន្តែដោយឡែកខាងភាគីវៀតណាមដែលគេមកប្រជុំដូចគ្នាជាមួយនឹងភាគីកម្ពុជាហ្នឹងគឺបានបញ្ចេញព័ត៌មានទៅអ្នកកសែតរបស់វៀតណាមហ្នឹងរហូតដល់3ទំព័រហ្នឹងបាទហើយ3ទំព័រហ្នឹងគឺថាជាភាសាវៀតណាមបាទជាភាសាវៀតណាមប៉ុន្តែឥឡូវនេះយើងបានពឹងពាក់រអ្នកចេះវៀតណាមហ្នឹងគាត់បកប្រែបានខ្លះខ្ញុំបានសង្កេតគឺថាទី1គេបានរៀបលម្អិតអំពីកិច្ចការដែលធ្វើការបោះបង្គោលព្រំដែនកន្លងមកគឺថាទី1គេបានបែងចែកតំបន់ព្រំដែនហ្នឹងបាន920
គីឡូម៉ែត្រហើយក្នុងចំណោមប្រវែង1937គីឡូម៉ែត្រនឹងកន្លែងដែលគេបានព្រមព្រៀងគ្នាបែងចែកហើយការកំណត់កន្លែងដែលកំណត់បង្គោលនឹងមាន260ក្នុងចំណោម314បង្គោលហើយបង្គោលដែលដាំហើយហ្នឹងគឺមាន305លើ371បង្គោលហើយចំណុចទី2គឺភាគីទាំងពីរថាសម្រាប់ដោះដូរដីនៅខេត្តមួយចំនួនដូចជាអានឹងគោលការណ៍ដោះដូរគ្នាស្មើមួយទៅមួយមកបើសិនជាចូល1ហិកតាដូរចេញ1ហិកតាដែរគឺមាននៅខេត្តតៃninhទល់នឹងត្បូងឃ្មុំហើយខេត្តតៃninhស្វាយរៀងហើយនឹងខេត្តដងថាប់ព្រៃវែងខេត្តអានយ៉ាងតាកែវខេត្តគៀងយ៉ាងតាកែវហើយនឹងខេត្តគៀងយ៉ាងកំពតចំណុចមួយទៀតខាងព័ត៌មានវៀតណាមក៏បានទទួលដែរគឺបច្ចុប្បន្ននេះនៅតាមបន្ទាត់ព្រំដែនរវាងប្រទេសទាំងពីរបណ្ដាពីដើមដល់ចុងហ្នឹងគឺវៀតណាមកម្ពុជាមានចំណុចចំនួន7កំណាត់ឬក៏7កង់ឬក៏យើងថាកន្លែងក៏បានដែរតែមិនទាន់ដោះស្រាយគ្នាមិនទាន់ឯកភាពដោះស្រាយគ្នាហើយក្នុងនោះគេបានរៀបលំអិតថាមានបង្គោលពីលេខ30ដល់40នៅខេត្តយ៉ាឡាយនិងរតនគិរីពី40ដល់44យ៉ាឡាយដាឡាក់និងរតនគិរីនិងដូលគិរីហើយនឹងបង្គោលលេខហើយនឹងខេត្តមណ្ឌលគិរីដែរហើយនឹងបង្គោលលេខ138ដល់147ខេត្តតៃninhស្វាយរៀងហើយនឹងបង្គោល241ដល់245និងបង្គោល247ដល់253ខេត្តអាងយ៉ាងនិងខេត្តកណ្ដាលហើយនឹងបង្គោល295ដល់302ខេត្តគៀនយ៉ាងនិងខេត្តកំពតនេះគឺការរាយព័ត៌មានរបស់ខាងភាគីវៀតណាមប៉ុន្តែចំណុចសំខាន់មួយទៀតដែលជាចំណុចសំខាន់ចុងក្រោយគឺភាគីទាំងពីរហ្នឹងឯកភាពរក្សាសុវត្ថិភាពស្ថិរភាពព្រំដែនទាំងពីរហើយទន្ទឹមនេះក៏ជំរុញការឃោសនាអប់រំដើម្បីឲ្យប្រជាពលរដ្ឋតាមព្រំដែនហ្នឹងមានស្មារតីគោរពដោយខ្លួនឯងនៅគោលការណ៍ទាំងឡាយពាក់ព័ន្ធនឹងការគ្រប់គ្រងព្រំដែនដែលបានចែងគឺថាទី1មានដូចជាគោលការណ៍សន្ធិសញ្ញាដែលជាគោលការណ៍ព្រំដែនរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺសន្ធិសញ្ញាចុះថ្ងៃទី20ខែកក្កដាឆ្នាំ1983បាទហើយមួយទៀតគឺសន្ធិសញ្ញាកំណត់ព្រំដែនប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមនិងប្រជាមានិតកម្ពុជាដែរគឺ27ខែធ្នូឆ្នាំ1985និងសន្ធិសញ្ញាមួយទៀតបំពេញបន្ថែមរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងព្រះរាជាណាចក្រកម្ពុជាគឺ2005បាទនេះគឺជាខ្លឹមសារដែលព័ត៌មានពុស្ដាជាងព័ត៌មានខាងកម្ពុជាខាងវៀតណាមដូច្នេះជារួមមកនៅខាងវៀតណាមគឺមានចេញសេចក្តីលំអិតច្រើនរហូតដល់មានថាព្រំដែនពីប្រមាណកង់ពីចំណុចប្រមាណទៅចំណុចប្រមាណដែលមានបញ្ហាគួរឲ្យចាប់អារម្មណ៍ដែរដែលហេតុតែពេលវេលាខ្លីខ្ញុំសង្ឃឹមថានឹងលោកលេងម៉ាលីនឹងរៀបចំសេចក្តីរាយការណ៍ហ្នឹងឲ្យបានពុស្ដាជាងនេះតទៅទៀតហើយនឹងឲ្យពេលវេលាខ្លីខ្ញុំសូមសួរសំណួរចុងក្រោយមួយម៉ាត់ទៀតទេចុះរយៈពេល3ថ្ងៃហ្នឹងក្នុងដែលកិច្ចប្រជុំហ្នឹងយើងលោកសង្កេតឃើញកិច្ចប្រជុំនឹងមានលក្ខណៈបើកចំហផ្ដល់ព័ត៌មានអីយ៉ាងម៉េចដែររាល់ថ្ងៃប្រចាំថ្ងៃណាសង្ខេបយ៉ាងខ្លីលោកបាទសូមអញ្ជើញបាទមិនមានការបើកចំហទេបើនិយាយត្រឹមតែបិទទ្វារគឺសិនតែមិនត្រឹមត្រូវទៀតគឺបិទឈឹងតែហ្មងមិនឲ្យមានអ្នកកសែតចូលបានទេបានតែដំបងបន្តិចដែលជាកិច្ចស្វាគមន៍ឲ្យបើកឲ្យអ្នកកសែតចូលទៅថតអីបានបន្តិចទួចពីដំបងបានហើយរហូតមកដល់ថ្ងៃចុងក្រោយនេះគឺយើងអ្នកព័ត៌មានត្រៀបប្រាចាំតាំងពីព្រឹករហូតដល់ម៉ោង5កន្លះបានទទួលព័ត៌មានឃើញពួកគាត់ភាគីទាំងពីរហ្នឹងចេញមកចុះហត្ថលេខាលើឯកសារទាំងបាច់ប៉ុន្តែខ្លឹមសារដែលចេញមកឲ្យព័ត៌មានខាងភាគីខ្មែរគឺយើងបានតែ
កថាខណ្ឌប៉ុណ្ណោះបាទបាទសូមអរគុណលោកលេងម៉ាលីតែប៉ុណ្ណេះហើយលោកអ្នកស្ដាប់ជាទីមេត្រីយើងនឹងបកប្រែសេចក្តីប្រកាសព័ត៌មានរបស់ខាងភាគីវៀតណាមទៅជាភាសាខ្មែរយើងក៏នឹងផ្សាយនៅពេលក្រោយហើយបើសិនជាលោកអ្នកនាងចាប់អារម្មណ៍ចង់អានទាំងស្រុងយើងនឹងផ្សាយនៅលើប្រព័ន្ធអ៊ីនធឺណិតរបស់យើងសូមចូលទៅកាន់ www.rfa/khmer បាទសូមអរគុណសូមជម្រាបលាលោកលេងម៉ាលីតែប៉ុណ្ណេះបាទសូមជម្រាបលាលោកជនជាតិបាទបាទលោកនាងជាទីមេត្រីងាកមករឿងអង្គការសង្គមស៊ីវិលនិងសហគមន៍មានចំនួនដីធ្លីដែលនៅថ្ងៃប្រហ័សនេះបាននាំគ្នាទៅសម្ដែងការតវ៉ាប្រឆាំងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលរដ្ឋសភាគ្រោងនឹងអនុម័តជាផ្លូវការនៅសប្តាហ៍ក្រោយហើយអង្គការទាំងនោះបានចាត់ទុកថាសេចក្តីព្រាងច្បាប់នេះប្រៀបដូចជាសម្លដែលមានថ្នាំពុលបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកថាកិត្យាពីភ្នំពេញបាទក្រុមអង្គការសង្គមស៊ីវិលជាតិនិងសហគមន៍ដីធ្លីនៅតែរក្សាឆន្ទៈទាមទាររដ្ឋសភាទម្លាក់ចោលការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនាយកអង្គការដំណាភៀបកម្ពុជាលោកព្រាបកុលថ្លែងក្នុងវេទិកាសាធារណៈនាទីលានប្រជាធិបតេយ្យស្តីពីកិច្ចសន្ទនាសង្គមរវាងអ្នកនយោបាយនិងសង្គមស៊ីវិលជាតិនៅថ្ងៃទី9កក្កដាថាលោកមិនអាចទទួលយកច្បាប់នេះបានទេព្រោះមានចេតនារឹតបន្តឹងនិងលុបបំបាត់អង្គការសង្គមស៊ីវិលទាំងឡាយណាដែលហ៊ានរិះគន់ឬមានគោលការណ៍មិនស្របនឹងរដ្ឋាភិបាលលោកព្រាបក៏បន្តថាច្បាប់នេះត្រូវបានតាក់តែងឡើងយ៉ាងអាត់កំបាំងបំផុតនិងពុំបានពិគ្រោះយោបល់គ្រប់ជ្រុងជ្រោយឡើយពលគឺប្រៀបដូចជាសម្លមានថ្នាំពុលឲ្យបង្ខំឲ្យគេបរិភោគប្រមាណមាត្រានោះសំខាន់ហើយយើងជជែកជាមួយគាត់ថាពិគ្រោះស្អីទៀតបាទច្បាប់នឹងគេពិគ្រោះច្រើនហើយមានន័យថាតើពិគ្រោះអីទៀតបាទសម្លដែលគេស្ល2011ហ្នឹងវាឆ្ងាញ់ហើយពី2011មកដល់2015គាត់លួចដាក់ថ្នាំពុលថែប្រមាថដុំទៀតហើយឲ្យគេមើលមិនទៅហើយបើលេងក្នុងអង្គនៅក្នុងសម្លនោះមានអង្គទ្រីនមានថ្នាំពុលឲ្យគេទៅហូបទៅហ្មងក្នុងវេទិកាសាធារណៈដែលមានអ្នកចូលរួមប្រមាណ300នាក់នោះទាំងតំណាងរាជគណៈបកប្រឆាំងក្រុមអង្គការសង្គមស៊ីវិលជាតិនិងសហគមន៍ដីធ្លីបង្ហាញក្តីកង្វល់ជាច្រើនចំពោះសេចក្តីព្រាងច្បាប់ទៅលើរដ្ឋធម្មនុញ្ញកតិកាសញ្ញានិងអនុសញ្ញាផ្សេងៗរបស់អង្គការសហប្រជាជាតិយ៉ាងណាក៏ដោយវេទិកាសាធារណៈដែលរៀបចំឡើងដោយក្រុមអង្គការសង្គមស៊ីវិលនេះពុំមានវត្តមានចូលរួមរបស់តំណាងរាជគណៈបកប្រជាជនកម្ពុជាតាមការអញ្ជើញនោះទេមានតែតំណាងរាជគណៈបកប្រឆាំងគឺលោកហូវ៉ាន់អនុប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីអ៊ូទេផូលីនក៏សម្គាល់ថាចេតនារបស់រដ្ឋាភិបាលក្នុងការបង្កើតច្បាប់នេះឡើងទាំងប្រញាប់ប្រញាល់នាឆ្នាំ2015នេះដោយសារបរិបទនយោបាយត្រូវបានព្រួលប្រែកាលពីឆ្នាំ2013ចេតនាហ្នឹងគឺដោយសារតែមើលឃើញរបបមួយចលនាសង្គមមួយរបស់ប្រជាពលរដ្ឋដែលមើលឃើញពីសន្ទុះនៃការក្រោកឈរឡើងរបស់ពួកគាត់បានជារដ្ឋាភិបាលព្យាយាមបង្កើតច្បាប់អង្គការច្បាប់សមាគមឬច្បាប់សហជីពហ្នឹងដើម្បីកាត់ផ្តាច់នៅចលនារបស់ប្រជាពលរដ្ឋទាំងមូលក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបានតាក់តែងឡើងជាង10ឆ្នាំមកហើយនិងបានដាក់ឲ្យជជែកគ្នានៅឆ្នាំ2011កាលនោះច្បាប់នេះមាន11ជំពូកនិង58មាត្រាហើយបង្រួមនៅសល់9ជំពូកនិង34មាត្រាវិញក្រោយមកសេចក្តីព្រាងច្បាប់នេះហាក់ត្រូវបានកែសម្រួលឡើងវិញយ៉ាងអាចកំបាំងបំផុតចន្លោះឆ្នាំ2011ដល់ឆ្នាំ2015ព្រោះបង្កើនដល់39មាត្រានិង9ជំពូកហើយគ្មានការពិគ្រោះយោបល់នោះទេអ្នកចូលរួមក្នុងវេទិកាសាធារណៈប្រកាសដែរថាទោះបីជារដ្ឋសភានៅតែមិនអនុម័តច្បាប់នេះជាផ្លូវការក្តីក៏ពួកគេមិនគោរពច្បាប់នេះឡើយនិងស្រែកព្រមានថានឹងមិនបោះឆ្នោតឲ្យគណៈបកណាដែលលើកដៃគាំទ្រអនុម័តច្បាប់នេះទៀតផងកាលពីថ្ងៃទី8កក្កដារដ្ឋសភាក្រុមការរៀបចំចាត់ចែងពីខាងគណៈបកប្រជាជនកម្ពុជាបានបើកសិក្ខាសាលាស្តីពីសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងអង្គការសមាគមនេះដែរប៉ុន្តែតំណាងរាជគណៈបកសង្គ្រោះជាតិដែលចូលរួមក្នុងសិក្ខាសាលាពីដំបូងដែរតែដើរចេញវិញដើម្បីបង្ហាញពីការមិនពេញចិត្តរបស់ខ្លួនបន្ទាប់ពីកិច្ចប្រជុំដំណើរការបានបន្តិចខ្ញុំថាកិត្យាវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីលោកនាងបានជ្រាបហើយថាកាលពីរៀបចំសិក្ខាសាលាដែលចាត់ចែងដោយគណៈបកប្រជាជនកម្ពុជាកាលពីម្សិលមិញនោះគឺខាងគណៈបកសង្គ្រោះជាតិបានចូលពីដំបូងបន្ទាប់មកទៀតដើរចេញហើយថ្ងៃនេះនៅពេលដែលមានការរៀបចំពីខាងសង្គមស៊ីវិលស្រាប់តែមានតែពីខាងគណៈបកសង្គ្រោះជាតិហើយពីខាងគណៈបកប្រជាជនមិនឃើញមានមុខទេបាទនៅវេលានេះយើងមានភ្ជាប់ទូរស័ព្ទជាមួយនឹងអាដាមកៅពិរមលោកជាតំណាងរាស្ត្រខាងគណៈបកសង្គ្រោះជាតិបណ្ឌុលខេត្តក្រចេះលោកក៏ជាសមាជិកគណៈកម្មាធិការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានហើយ
ឬក៏គេហៅថាគណៈកម្មាធិការទី5នៃរដ្ឋសភាយើងបានអញ្ជើញលោកមកភ្ជាប់តាមខ្សែទូរស័ព្ទដើម្បីជជែកជាមួយលោកអំពីជំហររបស់គណៈបកសង្គ្រោះជាតិបន្តិចអំពីសេចក្តីព្រាងច្បាប់អង្គការនិងសមាគមនេះបាទសូមជម្រាបសួរអាដាមកៅភិរមបាទអាឡូបាទបាទសូមទោសលោកកៅភិរមប្រហែលជាដាច់ជាមួយនឹងយើងទៅហើយយើងនឹងមានព័ត៌មានថ្មីទៀតសិនដើម្បីយើងព្យាយាមភ្ជាប់លោកកៅភិរមបាទទន្ទឹមគ្នានេះដែរខាងសភាអាស៊ានដែលទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅថ្ងៃប្រហ័សនេះគឺទទូចឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលសេចក្តីព្រាងច្បាប់អង្គការនិងសមាគមដ៏ចម្រូងចម្រាសមួយនេះប្រធានសភាអាស៊ានផ្នែកសិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីលោក Charles Santiago ចាត់ទុកថាសេចក្តីព្រាងច្បាប់នេះត្រូវបានរៀបរៀងឡើងដើម្បីគៀបសង្កត់សិទ្ធិបង្កើតសមាគមនិងការបញ្ចេញមតិនៅកម្ពុជាលោកបញ្ជាក់ទៀតថាជាទូទៅលោកគាំទ្រឲ្យមានច្បាប់ដើម្បីគ្រប់គ្រងអង្គការក៏ប៉ុន្តែសេចក្តីព្រាងច្បាប់ដែលរដ្ឋាភិបាលកម្ពុជាបង្កើតឡើងមានមាត្រាខ្លះមិនចាំបាច់និងអាចក្លាយជាឧបករណ៍ដើម្បីបំបិទមាត់និងបង្ក្រាបអ្នកនយោបាយប្រឆាំងនិងសមាគមស្របច្បាប់ណាដែលហ៊ានសម្ដែងមតិប្រឆាំងនឹងរដ្ឋាភិបាលបាទលោកអ្នកនាងជាទីមេត្រីក្រសួងការបរទេសកម្ពុជានឹងរៀបចំកម្មវិធីឆ្លើយសំណួរយករង្វាន់តាក់ទងទៅនឹងចំណេះដឹងស្ដីពីអាស៊ាននៅចុងខែធ្នូឆ្នាំ2015តាមលិខិតរបស់អ្នកនាំពាក្យក្រសួងការបរទេសដែលផ្សាយនៅថ្ងៃប្រហ័សនេះឲ្យដឹងថាកម្មវិធីសំណួរចម្លើយនេះនឹងផ្ដោតសំខាន់ពីបញ្ហានយោបាយសន្តិសុខសេដ្ឋកិច្ចទីផ្សារការអប់រំសិទ្ធិមនុស្សដំណោះស្រាយប្រឆាំងនឹងឧក្រិដ្ឋកម្មឆ្លងដែនគ្រឿងញៀនការជួញដូរមនុស្សមហន្តរាយធម្មជាតិនិងការការពារពលករអន្តោប្រវេសន៍ជាដើមចំពោះជ័យលាភីដែលឈ្នះក្នុងកម្មវិធីនេះនឹងទទួលបានជាសាច់ប្រាក់ចន្លោះពី$400ទៅ$1,500សម្រាប់ជ័យលាភីពីលេខ1ដល់លេខ6ហើយអ្នកដែលមិនបានជាប់ក៏នឹងទទួលបានកង្ហាមួយគ្រឿងកម្មវិធីសំណួរចម្លើយនេះនឹងរៀបចំសម្របសម្រួលដោយស្ថានីយទូរទស្សន៍ជាតិកម្ពុជាបាទលោកនាងជាទីមេត្រីពេលនេះយើងបានព្យាយាមជាប់លោកកៅភិរមដែលជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិឡើងវិញហើយបាទសូមជម្រាបសួរអាដាមកៅភិរមបាទជំរាបសួរពីចំណុចបាទអាដាមខាងការដែលទៅជែកវែកញែកអំពីសេចក្តីព្រាងច្បាប់នឹងហាក់ដូចជាមានភាពចម្រូងចម្រាសខ្លាំងណាស់យើងស្ដាប់សេចក្តីរាយការណ៍ពីភ្នំពេញមកគឺថាបើសិនជាមានខាងគណៈបកប្រជាជនកម្ពុជារៀបចំនឹងគឺគណៈបកសង្គ្រោះជាតិនាំគ្នាដើរចេញហើយនៅពេលដែលមានការរៀបចំដែលគណៈបកសង្គ្រោះជាតិនឹងហាក់ដូចជាមានសមាជិកទៅលើដូចជាការរៀបចំនៅឯទីលានប្រជាធិបតេយ្យព្រឹកមិញនឹងទៅវិញគឺថាអត់មានទេខាងគណៈបកប្រជាជនចូលរួមតើមកដល់ពេលនេះគោលការណ៍របស់គណៈបកសង្គ្រោះជាតិនឹងសម្រេចយ៉ាងណាដែរចំពោះសេចក្តីព្រាងច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនឹងបាទសូមជឿអាដាមជាគោលការណ៍គណៈបកសង្គ្រោះជាតិគ្រប់គ្រងច្បាប់នេះទេបាទតែយើងយល់ថាច្បាប់នេះចែងឡើងមានភាពប្រញាប់ប្រញាល់បានពីគោលយោបល់ទូលំទូលាយជួយគ្រប់ភាគីដែលពាក់ព័ន្ធជាមួយច្បាប់នេះហើយយើងពិនិត្យឃើញថាពីមាត្រាមួយនេះបានចែងពីគំនងដើម្បីធានាការពារសេរីភាពក្នុងការបង្កើតសមាគមអង្គការមិនមែនរដ្ឋាភិបាលនៅក្នុងប្រទេសជាតិកម្ពុជាប៉ុន្តែបើយើងអានពីចម្ពោះទី2ពីងារស្រាបតាមរបស់ចប់នោះយើងមិនឃើញមានចំណុចណាមួយដែលធានាការពារសិទ្ធិសេរីភាពទេមានតែការដាក់សម្ពាធឲ្យធ្វើនេះធ្វើនោះហើយពិសេសនៅក្នុងមាត្រា24នោះគឺជាចំណុចប្របាក់មែនទែនហ្មងគឺផ្ដោតសិទ្ធិឲ្យក្រសួងមហាផ្ទៃលុបឈ្មោះអង្គការណាមួយដែលមិនគ្រប់គ្រងចំពោះរដ្ឋាភិបាលនឹងនឹងធ្វើឲ្យគាត់មានសិទ្ធិសម្រាប់បិទអង្គការនឹងចោលដំណងបាទអាដាមជាសមាជិកម្នាក់នៅក្នុងគណៈកម្មាធិការទី5នៃរដ្ឋសភាដែលបើតាមខ្ញុំដឹងគឺថាជាអ្នកបើកពីសិក្ខាសាលាពីគ្រោះយោបល់កាលពីថ្ងៃទី8ខែកក្កដាតើមកដល់ពេលនេះបន្ទាប់ពីមានការបើកសិក្ខាសាលាពីគ្រោះយោបល់ហើយតើគណៈកម្មាធិការទី5ហ្នឹងតើយកយោបល់ហ្នឹងយកមកសម្រេចកែប្រែយ៉ាងណាខ្លះហើយបាទអាដាមសូមជឿនៅពេលដែលសិក្ខាសាលាបានបើកឡើងពីម្សិលមិញនេះថ្ងៃទី8នេះយើងមានប្រជុំរវាងគណៈកម្មការ3គឺគណៈកម្មការទី4ទី5និងទី6ជាមួយនឹងតំណាងរាជរដ្ឋាភិបាល
បើតាមការជជែកគ្នាទៅមិញគេកែមេត្រាមួយដែរគឺមេត្រា5ដែលខ្ញុំបានស្នើការប្រជុំគ្នាពីថ្ងៃទី26នោះជាមួយអាយដាមជាវ័ននៅក្នុងកម្មការទី5ហ្នឹងគឺសូមឲ្យលុបពាក្យដែលនឹងដែលមិនធ្លាប់មកពេញតួនាទីជាថ្នាក់ដឹកនាំនៃសមាគមឬអង្គការបរិស្ថានបាននៅស្រុកដែលត្រូវបានលើកចេញពីបញ្ជីនេះគេឯកភាពលុបពាក្យនឹងចេញព្រោះវាអាក្រក់ណាស់ឧទាហរណ៍ថាយើងធ្លាប់ធ្វើជាថ្នាក់ដឹកនាំនៅក្នុងសមាគមឬអង្គការមិនមែនទៅបាល់ណាមួយទៅក្រោយមកយើងឈប់10ឆ្នាំហើយទៅដល់ទៅអង្គការនៅលុបចោលក៏គាត់មិនអាចបង្កើតអង្គការណាមួយបានទៀតដែរហើយគេអាចទៀតចំណុចនឹងមួយគេបានទុកចិត្តលុបចោលហើយចំណុចដែលសំខាន់នោះគឺចំណុច24ដែលខ្ញុំបានលើកហើយទៀតប៉ុន្តែចំណុចនេះគឺគេមិនយល់ស្របទេគឺនៅតែទទួលទុកឲ្យទៅដែរព្រោះជាចំណុចលើកនៅក្នុងច្បាប់នេះតែម្ដងចំណុចកលីនេះខ្ញុំសួរថាតើណាមួយជាអ្នកអង្គភាពណាដែលជាអ្នកសម្រាប់ឲ្យសមាគមឬអង្គការមិនមែនរដ្ឋាភិបាលមួយនេះអភិក្រិតឬសមាជិកក្រិតតែយើងអានតាមក្នុងច្បាប់នេះគឺក្រសួងមហាផ្ទៃជាអ្នកសម្រាប់ក្រសួងមហាផ្ទៃជាទូទៅក្រសួងមហាផ្ទៃជាតំណាងរបស់រដ្ឋាភិបាលមកហើយប្រសិនបើអង្គការឬអង្គសមាគមមិនមែនរដ្ឋាភិបាលណាដែលមានមតិឬយោបល់មិនឯកភាពជាមួយរដ្ឋាភិបាលគឺក្រសួងមហាផ្ទៃលោកអាចមានចិត្តថាអង្គភាពមួយហ្នឹងអង្គការមួយហ្នឹងឯករាជ្យឬក៏មិនអភិក្រិតគេអាចសរសេរលិខិតទៅមានហើយនៅក្នុងមាត្រា30ហើយបើមិនធ្វើតាមទេគឺនឹងលុបអង្គការនៅចោលតែម្ដងនេះជាចំណុចគឺលើដោយខ្ញុំស្នើចំណុចនេះហើយដែលធ្វើឲ្យមានការពិទាស់យ៉ាងខ្លាំងរវាងអ្នកបព្វជិជាក្តីជាមួយនឹងសមាគមនិងអង្គការមួយដល់ទាំងអស់ក្តីហើយចុះអាដាមឥឡូវហ្នឹងបើពីខាងការជជែកគ្នាទៅគឺមិនយកពីសំណើដែលជាការព្រួយបារម្ភរបស់អាដាមនិងជាការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលនិងជាសម្លេងរបស់គណៈបកសង្គ្រោះជាតិពីខាងសម្លេងប្រឆាំងចឹងទេតើទីបំផុតនឹងទៅជាយ៉ាងណាជំហររបស់គណៈបកសង្គ្រោះជាតិចំពោះសេចក្តីព្រាងច្បាប់នេះបាទនៅថ្ងៃស្អែកនេះខាងរដ្ឋាភិបាលនឹងដាក់ក្តីព្រាងច្បាប់នឹងមកវិញហើយគណៈកម្មការអចិន្ត្រៃយ៍របស់សភានឹងធ្វើការអនុម័តដើម្បីយកទៅដាក់នៅសភាទីថ្ងៃទី13ថ្ងៃច័ន្ទទី13បើតាមខ្ញុំដឹងតាមនៅក្នុងសម័យប្រជុំជាគោលការណ៍គឺគណៈបកសង្គ្រោះជាតិគ្រប់គ្រងទេប៉ុន្តែចំពោះចំនួនថាយើងនឹងធ្វើកិច្ចការនៅថ្ងៃទី13មិនព្រមចូលនៅប្រជុំនៅក្នុងសភាអង្គនោះគឺយើងនៅរងចាំសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំរបស់គណៈបកទៀតព្រោះព្រឹកមិញនេះខាងអង្គការមួយចំនួនបានស្នើថាសូមឲ្យចូលគឺយើងចាត់ការតែម្ដងដើម្បីហាងថាច្បាប់នេះអាក្រក់ពេកយើងមិនអាចទទួលបានប៉ុន្តែមានសម្លេងមួយចំនួនដែរតែថាចង់ឲ្យយើងចូលហើយពិភាក្សាទៅលើច្បាប់នេះដើម្បីឲ្យសាធារណជនបានឃើញបានយល់បានដឹងពីចំណុចអាក្រក់ដែលនេះបានចែងហើយយើងព្រមបោះឆ្នោតគ្រប់គ្រងច្បាប់នេះទេបាទដូច្នេះខ្ញុំបាទសូមសង្ខេបឡើងវិញអញ្ចឹងខាងពីខាងគណៈបកសង្គ្រោះជាតិសមាជិកសភាខាងគណៈបកសង្គ្រោះជាតិនឹងចូលដែរទៅធ្វើ debate ទៅការឆ្លើយឆ្លងគ្នាដែរប៉ុន្តែនៅពេលដែលបោះឆ្នោតសម្រេចនឹងមិនបោះឆ្នោតទេនឹងដើរចេញថ្ងៃទី13នេះមិនចឹងចំណុចនេះថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកនឹងទៅថ្ងៃស្អែកតាមខ្ញុំដឹងហ្នឹងបាទអញ្ចឹងបាទអញ្ចឹងហើយអរគុណអាដាមសូមជម្រាបលាអរគុណអាដាមតែត្រឹមនេះបាទអរគុណបាទបាទលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការរៀបចំការបោះឆ្នោតជាតិហៅកាត់ថាគោជបជួបពិភាក្សាគ្នាដាច់ដោយឡែករវាងក្រុមការងារជប៉ុននិងគណៈប្រតិភូសភាសហព័ន្ធអាល្លឺម៉ង់ស្ដីពីដំណើរការរបស់គោជបថ្មីនៅថ្ងៃទី9ខែកក្កដាមន្ត្រីអ្នកណែនាំពាក្យគោជបគឺលោកបណ្ឌិតហងពុធាមានប្រសាសន៍ក្រោយជំនួបគណៈប្រតិភូសភាអាល្លឺម៉ង់ឲ្យដឹងថាអាល្លឺម៉ង់បានលើកទឹកចិត្តឲ្យគោជបថ្មីនេះធ្វើការដោយតម្លាភាពនិងជៀសវាងកុំឲ្យមានបញ្ហាចម្រូងចម្រាសក្រោយការបោះឆ្នោតដោយមានជាប់ពាក់ព័ន្ធនឹងរឿងនយោបាយអាល្លឺម៉ង់មានការលើកទឹកចិត្តហើយយើងក៏ទើបតែចាប់ផ្ដើមការងារដែរអញ្ចឹងការលើកទឹកចិត្តនេះគឺជាទំនុកចិត្តមួយហើយ
បាទជំនួបដាច់ដោយឡែកមួយទៀតរវាងអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺអាដាមគួយប៊ុនរឿនជាមួយក្រុមបេសកកម្មមកពីប្រទេសជប៉ុននៅថ្ងៃទី9កក្កដាដែរនោះបានពិភាក្សាគ្នាលើសេចក្តីព្រាងច្បាប់បទបញ្ជាផ្ទៃក្នុងគោចបនិងនីតិវិធីសម្រាប់ការចុះឈ្មោះបោះឆ្នោតឆ្នាំ2016សេចក្តីប្រកាសព័ត៌មានរបស់គោចបឲ្យដឹងថាគោចបបានទទួលអនុសាសន៍របស់ជប៉ុន 90% ចំពោះចំណុចដែលនៅសេសសល់មួយចំនួនទៀតដូចជាការគ្រប់គ្រងទិន្នន័យអ្នកបោះឆ្នោតក្នុងប្រព័ន្ធកុំព្យូទ័រទួលនីតិរបស់អ្នកសង្កេតការណ៍និងសេរីភាពអ្នកសារព័ត៌មានជាដើមនោះគោចបសន្យានឹងកែសម្រួលឡើងវិញនិងដាក់ឲ្យភាគីជប៉ុនពិនិត្យម្ដងទៀតស្របគ្នានោះដែរគោចបនឹងបញ្ជូនក្រមសីលធម៌សម្រាប់គណៈបកនយោបាយបេក្ខជនភ្នាក់ងារនៃគណៈបកនយោបាយក្រមសីលធម៌សម្រាប់អ្នកសង្កេតការបោះឆ្នោតនិងគោលការណ៍ផ្សេងៗទៀតទៅឲ្យភាគីជប៉ុនជួយពិនិត្យនិងផ្ដល់អនុសាសន៍បន្តទៀតក្នុងជំនួបនោះដែរជប៉ុនក៏បានសន្យាថានឹងបញ្ជូនអ្នកជំនាញការបោះឆ្នោតមួយរូបមកកម្ពុជានៅដើមខែកញ្ញាដើម្បីធ្វើការជាមួយគោចបចាលោកនាងកញ្ញាកំពុងស្ដាប់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្រុមជនពិការនៅកម្ពុជាទទូចឲ្យរដ្ឋាភិបាលនិងក្រសួងព័ត៌មានគិតគូរនិងជំរុញឲ្យប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដាក់បញ្ចូលភាសាកាយវិការនិងអក្សរខ្មែរដែលពន្យល់ពីក្រោមរូបភាពឬឯកសារផ្សេងៗដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ជនពិការគ្រប់ប្រភេទនៅកម្ពុជាចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិមួយក្រុមបានសរសេរលិខិតជូនទៅប្រមុខរាជរដ្ឋាភិបាលតាមរយៈប្រធានរដ្ឋសភាឲ្យបញ្ឈប់ជាបន្ទាន់ក្រុមហ៊ុនទ្រីភិបនិងក្រុមហ៊ុនអានម៉ារ៉ាឌីដែលកំពុងធ្វើអាជីវកម្មកាប់បំផ្លាញព្រៃឈើក្នុងឧទ្យានជាតិវីរៈជ័យក្នុងតំបន់កន្ទុយនៀកស្រុកតាវែងខេត្តរតនគិរីក៏ប៉ុន្តែក្រុមហ៊ុនទ្រីភិបអះអាងថាកោតចោទប្រកាន់នេះគ្មានមូលដ្ឋានពិតនិងទាមទារឲ្យដោះស្រាយបញ្ហានេះតាមផ្លូវច្បាប់សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាវិសាលពីខេត្តរតនគិរីមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននៅថ្ងៃទី9ខែកក្កដាអះអាងថាលិខិតបែបរដ្ឋបាលរបស់ទីស្តីការគណៈរដ្ឋមន្ត្រីមួយនឹងត្រូវផ្ញើជូនទៅសភាជាតិដើម្បីឆ្លើយតបទៅនឹងការស្នើសុំរបស់ក្រុមអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិឲ្យរាជរដ្ឋាភិបាលបញ្ឈប់ក្រុមហ៊ុនសម្បទានទ្រីភិបនិងក្រុមហ៊ុនអានម៉ារ៉ាឌីការអះអាងនេះធ្វើឡើងបន្ទាប់ពីអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិប្រមាណ20នាក់កាលពីថ្ងៃទី6ខែកក្កដាបានសរសេរលិខិតមួយច្បាប់តាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនបញ្ជូនមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យពិនិត្យការស្នើសុំនោះលោកថៃស៊ីផានថ្លែងបញ្ជាក់ថាសំណើសុំនេះពាក់ព័ន្ធស្ថាប័នសំខាន់ចំនួន4រួមមានក្រសួងកសិកម្មបរិស្ថានរដ្ឋបាលព្រៃឈើនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហេតុនេះក្រសួងពាក់ព័ន្ធនឹងធ្វើរបាយការណ៍ជូនទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីមានមូលដ្ឋានឆ្លើយតបទៅអ្នកតំណាងរាស្ត្រទាំងនោះវិញច្បាស់ជាការឆ្លើយតបទៅវិញឯតាមរយៈរាជរដ្ឋាភិបាលហ្នឹងទៅសភាវិញមិនអាចឆ្លើយភ្លាមតាមឥឡូវពេលហ្នឹងយើងអត់ទាន់ឮអីបានទេក្រសួងបរិស្ថានបានប្រគល់ដីជិត 20,000 ហិកតានៅក្នុងឧទ្យានជាតិវីរៈជ័យទៅឲ្យក្រុមហ៊ុនទ្រីភិបនិងដីប្រមាណ 9,000 ហិកតាទៀតទៅឲ្យក្រុមហ៊ុនអានម៉ារ៉ាឌីអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលោកកងកំហៈដែលចុះហត្ថលេខាលើលិខិតស្នើសុំនេះរៀបរាប់ថាក្រុមអ្នកតំណាងរាជបានធ្វើដំណើរទៅតំបន់សម្បទានក្រុមហ៊ុនទាំងពីរកាលពីខែមិថុនានិងឃើញមានគំនរឈើជាច្រើនបន្សល់នៅអមសងខាងផ្លូវជួបក្រុមហ៊ុនហើយមិនមានបោះញញួរត្រាជាសញ្ញាបង់ពន្ធពេលចូលទៅឃើញឈើជាច្រើនម៉ែត្រគីបប៉ុន្តែឈើហ្នឹងពិនិត្យឃើញថាมันមានលក្ខណៈបងពុនទេដោយវិទ្យុអស៊ីសេរីនៅថ្ងៃទី9ខែកក្កដាមិនអាចទាក់ទងក្រុមហ៊ុនអានម៉ារ៉ាឌីសូមអធិប្បាយជុំវិញការចោទប្រកាន់នេះបានទេដោយឡែកក្រុមហ៊ុនទ្រីភិបកាលពីថ្ងៃទី8ខែកក្កដាបានចេញប្រកាសព័ត៌មានឆ្លើយតបជាសាធារណៈថាក្រុមហ៊ុនជាតិវីរៈជ័យជូនទៅរដ្ឋាភិបាលវិញតាំងពីថ្ងៃទី30ខែតុលាឆ្នាំ2013ពាក់ព័ន្ធមន្ទិលសង្ស័យទៅលើការអភិវឌ្ឍរបស់ក្រុមហ៊ុនអគ្គនាយកក្រុមហ៊ុនលោកទ្រីភិបទាមទារដោះស្រាយការចាប់ប្រកាន់តាមវិធានការច្បាប់ដើម្បីរកឲ្យឃើញថាតើរូបលោកពិតជាអ្នកបំផ្លាញជាតិឬយ៉ាងណាលោកថាដីដែលរដ្ឋបានប្រគល់នៅតំបន់ឧទ្យានជាតិក្រុមហ៊ុនមិនបានប្រមូលផលព្រៃឈើអ្វីបន្តិចឡើយចំណែកឈើដែលតំណាងរាស្ត្របានឃើញក៏មិនមែនជាឈើរបស់ក្រុមហ៊ុនលោកដែរខ្ញុំសូមប្រកតាមផ្លូវច្បាប់ថាអ្នកណាដែលចោទប្រកាន់ថាខ្ញុំក្រុមហ៊ុនខ្ញុំនៅតែបំផ្លិចបំផ្លាញព្រៃឈើនៅតែនេះនៅតែនោះហ្នឹងគឺថាអត់សោះខ្ញុំកូនខ្មែរមួយរូបខ្ញុំធ្វើតាមវិស័យបាលក៏ហើយក៏ខ្ញុំមិនបំផ្លាញជាតិខ្លួនឯងដែរខ្ញុំស្រឡាញ់ជាតិដែរអភិវឌ្ឍនៅខេត្តរតនគិរីក៏ថាតែទ្រីភិបចោទដឹកទ្រីភិបដូចតែឈើឯងគាត់មិនប្រឹងចូលតុលាការចាប់ទ្រីភិបដាក់គុក
ប្រធានឧទ្យានជាតិវីរៈជ័យលោកព្រិនសម្បូរអះអាងថាក្រុមហ៊ុនទ្រីភិបមិនបានដកហូតឈើក្នុងដីសម្បទាននោះទេដោយឡែកក្រុមហ៊ុនអានម៉ារ៉ាឌីបានដកហូតឈើក្នុងដីសម្បទានត្រឹមត្រូវតាមច្បាប់និងបានបង់ពន្ធតម្លៃឈើដកហូតតាមរយៈមន្ត្រីជំនាញត្រួតពិនិត្យត្រឹមត្រូវគាត់ទៅប្រមូលពីកន្លែងឈូសឆាយមកដាក់នោះក្រុមការងារគេរៀបចំចុះមកតែបងគឺគាត់មានច្បាប់ទៅទោះជាយ៉ាងនេះក្តីមន្ត្រីឃ្លាំមើលព្រៃឈើខេត្តរតនគិរីលោកឆៃធីក៏សម្គាល់ដែរថាកន្លងទៅនេះសកម្មជនអាត60ពិបាកកំណត់ជាក់លាក់ពីប្រតិបត្តិការរបស់ក្រុមហ៊ុនទាំងពីរពីពួកក្រុមហ៊ុននេះបានទទួលអាជ្ញាប័ណ្ណពីក្រសួងជំនាញទាក់ទិនការដកហូតឈើក្នុងដីសម្បទាននិងដោយឡែកក្រុមហ៊ុនទីភិបមានអាជ្ញាប័ណ្ណប្រមូលទិញឈើគ្រប់ប្រភេទពីបណ្ដាក្រុមហ៊ុនលោកទទួលស្គាល់ថាពិតជាមានការកាប់ឈើក្នុងឧទ្យានជាតិប៉ុន្តែកន្លងទៅសហគមន៍រស់នៅក្នុងតំបន់ឧទ្យានជាតិក៏ជាប់ពាក់ព័ន្ធលួចកាប់ឈើក្នុងតំបន់នោះធ្វើអាជីវកម្មខុសច្បាប់គឺមានចន្លោះប្រហោងដូចជាខាងប្រជាពលរដ្ឋសហគមន៍តាមម៉ូតូតាមម៉ាស៊ីនឃើញមានមកស្នាយដែរពីការកាប់ឈើខុសច្បាប់នោះគឺអាស្រ័យទៅលើរដ្ឋាភិបាលដែលជាអ្នកប្រតិបត្តិយ៉ាងណាក៏ដោយអ្នកតំណាងរាស្ត្រលោកកកំហៈអះអាងថាក្រុមអ្នកតំណាងរាស្ត្រទាំង20នាក់រងចាំការឆ្លើយតបរបស់រាជរដ្ឋាភិបាលមុននឹងស្នើសុំរដ្ឋសភាក៏អញ្ជើញតំណាងរាជរដ្ឋាភិបាលមកបំភ្លឺករណីនេះនៅរដ្ឋសភាខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីបាទលោកនាងជាទីមេត្រីនៅក្នុងប្រទេសកម្ពុជានៅមិនទាន់មានការធានារ៉ាប់រងលើវិស័យកសិកម្មនៅឡើយទេកសិករខ្មែរពីមួយឆ្នាំទៅមួយឆ្នាំចេះតែរងនៅហានិភ័យនៃការរងផលប៉ះពាល់ពីអាកាសធាតុប្រែប្រួលនាំឲ្យការធ្វើកសិកម្មមិនបានជោគជ័យហើយអាចបណ្ដាលឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារទៀតផងដូច្នេះហើយបានជាថ្មីនេះអង្គការសេដាក់បានចាប់ផ្ដើមឲ្យមានការចងក្រងគ្នាបង្កើតជាប្រព័ន្ធធានារ៉ាប់រងសម្រាប់ជួយកសិកម្មខ្នាតតូចបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីអុកសាវបូរីអង្គការសេដាក់និងកសិករមកពីខេត្តតាកែវកំពង់ស្ពឺនិងខេត្តកំពង់ឆ្នាំងប្រមាណ50នាក់បានជួបជុំគ្នានៅថ្ងៃទី9ខែកក្កដានិយាយពីការបង្កើតប្រព័ន្ធធានារ៉ាប់រងកសិកម្មខ្នាតតូចលើដំណាំស្រូវប្រធានអង្គការសេដាក់បណ្ឌិតយ៉ងសង្កុមារថ្លែងថាអាកាសធាតុប្រែប្រួលនាំឲ្យកសិករបានជួបហានិភ័យនៃគ្រោះរាំងស្ងួតនិងទឹកជំនន់ការបង្កើនផលស្រូវស្រាលនៅដើមរដូវវស្សាបានរងផលប៉ះពាល់នៅពេលបច្ចុប្បន្នធ្វើឲ្យស្រូវពង្រោះខូចខាតបញ្ហានេះកើតឡើងជាប់គ្នាច្រើនឆ្នាំទើបអង្គការសេដាក់ព្រួយផ្ដើមឲ្យកសិករចងក្រងគ្នាបង្កើតប្រព័ន្ធធានារ៉ាប់រងកសិកម្មខ្នាតតូចលើដំណាំស្រូវនេះមុនសិនលោកបន្តថាការបង្កើតប្រព័ន្ធធានារ៉ាប់រងលើវិស័យកសិកម្មគ្មានអ្នកណាហ៊ានអនុវត្តទេទើបអង្គការសេដាក់ចាប់ផ្ដើមមុនគេដើម្បីឲ្យក្រុមហ៊ុននិងស្ថាប័នដទៃងាកមកជួយដល់កសិករនៅពេលដែលគាត់ជួបហានិភ័យនៃរបរកសិកម្មអ្នកខ្លះបង់ 20000 អ្នកខ្លះបង់ 50000 អ្នកខ្លះ 90000 នៅតាមផ្ទៃដីបង់ចូលនេះគឺលុយហ្នឹងគឺបំរុងទុកសម្រាប់សងទៅកសិករវិញនៅពេលគាត់ជួបហានិភ័យខូចខាតបន្ថែមលើនោះអនុប្រធានមន្ត្រីកសិកម្មខេត្តកំពង់ចាមលោកស៊ុនថាវរៈអះអាងថាការបង្កើតប្រព័ន្ធធានារ៉ាប់រងកសិកម្មខ្នាតតូចនេះគឺបំពេញតម្រូវការចាំបាច់របស់ប្រជាកសិករនៅមូលដ្ឋានព្រោះថាបច្ចុប្បន្នកម្ពុជាកំពុងរងនឹងការប្រែប្រួលអាកាសធាតុប៉ះពាល់បញ្ហាខ្វះទឹកនៅដើមរដូវវស្សាយើងមានការធានារ៉ាប់រងទៅលើការធ្វើផលិតកម្មកសិកម្មហើយទីផ្សេងគឺដំណាំស្រូវនេះជួយឲ្យបងប្អូនសហគមន៍ជាកសិករទទួលបានរួមចំណែកបានមួយចំនួនមន្ត្រីអង្គការសេដាក់និងជាប្រធានគម្រោងបង្កើតប្រព័ន្ធធានារ៉ាប់រងកសិកម្មខ្នាតតូចលោកហ៊ីមនឿនថ្លែងថាបង់ធានារ៉ាប់រងលើដំណាំស្រូវនេះចែកចេញតាមប្រភេទពូជស្រូវនិងតាមបច្ចេកទេសដាំស្រូវចំពោះសំណងទិន្នផលខូចខាតចាប់ពី 0% ទៅ 20% ការសងធានារ៉ាប់រងគឺមិនមានទេប៉ុន្តែចាប់ពី 21% ទៅ 25% សំណងគឺមាន 5% ចាប់ពីស្រូវខូចខាតលើ 50% សំណងមាន 35% លោកបន្តថាគម្រោងនេះមានគោលដៅធានានូវចីរភាពប្រាក់ចំណូលនិងមុខរបរចិញ្ចឹមជីវិតរបស់ក្រុមផលិតកម្មកសិកម្មតាមគ្រួសារឲ្យមានការជួយគាំពារដើម្បីទប់ទល់នឹងគ្រោះមហន្តរាយធម្មជាតិនិងហានិភ័យផ្សេងៗដែលកើតឡើងដោយចៃដន្យលោកបន្តថាគោលបំណងរបស់ម្ចាស់ជំនួយមូលនិធិអាកមៀផ្ដល់សេវាកម្មធានារ៉ាប់រងផលិតកម្មកសិកម្មតាមរយៈការផ្ដល់ប្រឹក្សាបច្ចេកទេសកសិកម្មដែលធន់ទ្រាំនឹងការប្រែប្រួលអាកាសធាតុនិងវិធីសាស្ត្រក្នុងការត្រៀមបង្ការនិងគ្រប់គ្រងហានិភ័យកសិករខេត្តកំពង់ឆ្នាំងលោកនួនសុភាពឲ្យដឹងថាការបង់ប្រាក់ចូលធានារ៉ាប់រងស្រូវនេះចែកចេញជាស្រូវធ្ងន់ស្រូវស្រាលនិងស្រូវកណ្ដាលស្រូវធ្ងន់ធ្វើស្រែតាមទម្លាប់គឺបង់តម្លៃធានារ៉ាប់រងទាបជាងគេប៉ុន្តែបើស្រូវធ្ងន់ដែរតែក៏ដាំស្រូវតាមបវសគឺបង់ប្រាក់ធានារ៉ាប់រងប្រមាណ 20000 រៀលក្នុងស្រូវ1ហិកតាបើស្រូវកណ្ដាលគាត់បង់ប្រាក់ 30000 រៀលលោកថាការបង់ប្រាក់ធានារ៉ាប់រងលើវិស័យកសិកម្មនេះគាត់គិតថាជាបង្អែកលើកទឹកចិត្តដល់កសិករឲ្យខិតខំ
មដាំស្រូវគឺបានន័យថាខ្ញុំមានខ្នងបាយមួយបើសិនខ្ញុំដួលមានគេជួយបាយខ្ញុំគេជួយក្រណាដូចគ្នាដែរលោកជុំដនមកពីខេត្តកំពង់ស្ពឺអះអាងថាដោយសារតែខេត្តកំពង់ស្ពឺរងនៅកង្វះទឹកធ្វើស្រែទើបគាត់ប្រញាប់ចូលរួមក្នុងការបង្កើតប្រព័ន្ធធានារ៉ាប់រងស្រូវនេះបើសិនជារាំងស្ងួតហ្នឹងហើយយើងអត់បានធ្វើចុះតើសងដែរអត់អាហ្នឹងចំណុចហ្នឹងគឺភាសាគ្នាតទៅទៀតបាទលុយយើងជាលុយរបស់សហគមន៍ប្រព័ន្ធធានារ៉ាប់រងយើងជួយគ្នាទៅវិញទៅមកបាទប្រធានអង្គការសេដាបណ្ឌិតយ៉ងសង្គមាឲ្យដឹងថាការប្រកាសឲ្យកសិករចូលរួមបង់ប្រាក់ចូលជាសមាជិកធានារ៉ាប់រងកសិកម្មនេះជាង1ខែគឺមានកសិករ63នាក់បានចូលរួមបង់ប្រាក់នៅក្នុងទំហំដីស្រែជាង61ហិកតាលោកបន្តថាការបង្កើតប្រព័ន្ធធានារ៉ាប់រងនេះយកកសិករ200នាក់មកពី3ខេត្តឲ្យអនុវត្តសាកល្បង2ឆ្នាំចាប់ពីឆ្នាំ2015នេះតទៅប្រសិនបើការបង្កើតប្រព័ន្ធធានារ៉ាប់រងលើដំណាំស្រូវបានជោគជ័យអង្គការសេដានឹងបង្កើតប្រព័ន្ធធានារ៉ាប់រងលើការចិញ្ចឹមសត្វបន្លែឈើហូបផ្លែបន្ថែមទៀតនាងខ្ញុំអុកសាវបូរីវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីសាច់ញាតិពលករខ្មែរដែលថៅកែជនជាតិថៃបានបាញ់សម្លាប់នៅប្រទេសថៃអំពាវនាវឲ្យក្រសួងការបរទេសនិងមន្ត្រីពាក់ព័ន្ធតាក់ទងទៅសមត្ថកិច្ចប្រទេសថៃឲ្យរកយុត្តិធម៌ចាប់ជនសង្ស័យដើម្បីផ្ដន្ទាទោសតាមផ្លូវច្បាប់ឲ្យបានឆាប់ពលរដ្ឋបញ្ជាក់ថាមន្ត្រីស្ថានទូតខ្មែរប្រចាំក្រុងបាងកកប្រទេសថៃហាក់ពុំបានជួយជំរុញទៅខាងសមត្ថកិច្ចថៃជុំវិញករណីនេះនៅឡើយទេសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហ៊ុំចម្រើនជុំវិញបញ្ហានេះសាច់ញាតិពលករដែលស្លាប់នៅប្រទេសថៃនោះកំពុងព្រួយបារម្ភខ្លាចជនសង្ស័យដែលបាញ់សម្លាប់សាច់ញាតិរបស់ខ្លួនរួចផុតពីទោសពេកទៅពីព្រោះថាជាង2ខែមកហើយខាងសមត្ថកិច្ចថៃពុំទាន់មានវិធានការផ្លូវច្បាប់ណាមួយទៅលើជនសង្ស័យនៅឡើយបងថ្លៃពលករដែលថៅកែជនជាតិថៃបាញ់សម្លាប់គឺលោកប៉ែនសុផលរស់នៅឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យថ្លែងនៅថ្ងៃទី9កក្កដាថាអូនប្រុសរបស់លោកឈ្មោះលោកផាតសុកអ៊ីនអាយុ24ឆ្នាំទៅធ្វើការជាកម្មករសំណង់នៅស្រុកភ្នំសារកាមខេត្តឆៈជើងសៅប្រទេសថៃហើយត្រូវថៅកែជនជាតិថៃឈ្មោះលោកឈូលីមថវ៉ាន់ឌីបាញ់សម្លាប់នៅការដ្ឋានសំណង់កាលពីថ្ងៃទី23មេសាឆ្នាំ2015លោកអះអាងថាជនសង្ស័យបានប្រើកំភ្លើងខ្លីបាញ់ចំនួន8គ្រាប់ត្រូវក្បាលនឹងដងខ្លួនចំនួន6គ្រាប់បណ្ដាលឲ្យស្លាប់នៅនឹងកន្លែងលោកបញ្ជាក់ថាបន្ទាប់ពីប្អូនរបស់ខ្លួនស្លាប់ភ្លាមលោកបានប្តឹងទៅស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកប្រទេសថៃឲ្យជួយអន្តរាគមន៍ទៅសមត្ថកិច្ចថៃចាប់ឃាតករផ្ដន្ទាទោសតាមផ្លូវច្បាប់ប៉ុន្តែរហូតមកទល់ពេលនេះពុំទាន់ទទួលបានលទ្ធផលនៅឡើយហើយយើងនេះអ្នកស្លាប់ទៅគ្រាន់បានលុយ1រៀលសូម្បីតែ1រៀលហើយ4ក៏មិនមានដូច្នេះអាថៃទៅវានៅមានសេរីភាពនៅធ្វើជាមេការដដែលដល់យើងទិញទូតបណ្ដឹងដាក់ពាក្យចម្ដឹងទៅលោកអគ្គរដ្ឋលោកជំទាវរាជទូតហ្នឹងគាត់ឲ្យខ្ញុំចុះមកដោះស្រាយនៅទីចាត់ការតម្រួតស្រុកក្នុងសារកាមនេះវិញឆ្លើយតបនឹងបញ្ហានេះមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកប្រទេសថៃលោកឡាម៉ាទីនមានប្រសាសន៍ថាមន្ត្រីស្ថានទូតកំពុងដំណើរការតាក់ទងទៅខាងសមត្ថកិច្ចថៃឲ្យពន្យាដោះស្រាយជុំវិញករណីនេះរួចមកហើយលោកអះអាងថាមូលហេតុដែលសមត្ថកិច្ចថៃពុំទាន់ចាប់ជនសង្ស័យផ្ដន្ទាទោសតាមច្បាប់នោះដោយសារជនសង្ស័យបានបង្កប្រាក់ទៅសមត្ថកិច្ចថៃនៅក្រៅឃុំបណ្ដោះអាសន្នចំនួន500,000 បាតឬប្រមាណ$17,000អាមេរិកហើយថាខាងសមត្ថកិច្ចថៃកំពុងធ្វើការងារនេះខ្ញុំមិនចង់ឲ្យមានជាតិអយុត្តិធម៌ដែលខ្ញុំធ្វើការនៅនេះខ្ញុំអត់មានចិត្តទៅសង្កត់ពីផលប្រយោជន៍បងប្អូនជាធំខ្ញុំមកធ្វើការនេះមួយឆ្នាំហើយតែខ្ញុំអត់ទាន់រំលងឃើញណាមួយទេការងារណាក៏ខ្ញុំធ្វើដែរគឺដោយអស់ពីចិត្តពីខ្លាំងរបស់ខ្លួនបាទអញ្ចឹងករណីនេះវាអញ្ចឹងតាក់ទងនឹងបញ្ហានេះដែរមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំចាំគៀមមានប្រសាសន៍ថាករណីដែលថៅកែជនជាតិថៃបាញ់សម្លាប់ពលករខ្មែរនេះជាអំពើឃាតកម្មមួយឃោរឃៅដែលជនសង្ស័យមិនគួរនៅក្រៅឃុំយូរអង្វែងរហូតមកទល់ពេលនេះនោះទេលោកអំពាវនាវឲ្យមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃជំរុញទៅសមត្ថកិច្ចថៃចាត់វិធានការចាប់ជនសង្ស័យដោះស្រាយតាមផ្លូវច្បាប់ឲ្យបានឆាប់កុំឲ្យបទល្មើសនៃទុនភាពកើតឡើងនៅប្រទេសថៃដល់ដែលព្រោះថៃយើងឃើញប្រទេសគេផ្សេងសូម្បីតែប្រទេសខាងអឺរ៉ុបឃើញថ្មីនេះជនជាតិគេដែលស្លាប់នៅក្នុងទឹកដីថៃគេជំរុញឲ្យអាជ្ញាធរថៃចាត់ការដើម្បីវេកមុខរកជនដែលប្រព្រឹត្តនឹងទៅតាមនីតិវិធីច្បាប់ប៉ុន្តែយើងមិនទាន់បានឃើញចេញសេចក្តីថ្លែងការណ៍ណាមួយឲ្យបានគ្រប់គ្រាន់ដើម្បីជំរុញធ្វើម៉េចរកយុត្តិធម៌ជូនជនរងគ្រោះនិងជូនសំណងដល់ជនរងគ្រោះនៅឡើយកាលពីឆ្នាំ2014កន្លងទៅស្ត្រីខ្មែរម្នាក់ក៏ត្រូវថៅកែជនជាតិថៃធ្វើទរណកម្មសម្រាប់ខោអាវហើយឃុំខ្លួននៅក្នុងបន្ទប់អស់ជាច្រើនថ្ងៃនៅក្នុងកាស៊ីណូមួយកន្លែងនៅទីក្រុងបាងកកប្រទេសថៃនិងបានបង្ហោះរូបភាពតាមបណ្ដាញសង្គម Facebook ទៀតផងរហូតមកទល់ពេលនេះទាំងស្ត្រីជនរងគ្រោះនិងពលករខ្មែរដែលថៅកែថៃបាញ់សម្លាប់នៅក្នុងទឹកដីថៃនោះ
ពុំទាន់ទទួលបានសំណងនិងផ្ដន្ទាទោសដល់ជនល្មើសនៅឡើយខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបងបាទលោកនាងជាទីមេត្រីមិនមែននៅតែប្រទេសថៃទេដែលមានការវាយធ្វើបាបសម្រាប់ខោអាវនៅឯប្រទេសកម្ពុជាឯនេះវិញក៏មានព័ត៌មានមួយតាក់ទងទៅនឹងការវាយដំធ្វើបាបវាយសម្រាប់ខោអាវដែលគេទើបនឹងផ្សាយតាមរូបភាពតាមប្រព័ន្ធបណ្ដាញសង្គមដែរអ្នកដែលទទួលរងគ្រោះការវាយធ្វើបាបនោះគឺជាអតីតពិធីការិនីទូរទស្សន៍ CTN ឈ្មោះកញ្ញាឯកសុជីតាហៅសាសាថ្ងៃនេះនាងសាសាហៅឯកសុជីតានិងក្រុមគ្រួសារបានសម្ដែងការជឿចាប់ចំពោះទង្វើរបស់លោកអុកញ៉ាសុកប៊ុនដែលជានាយកក្រុមហ៊ុនសុកប៊ុន Group និងក្រុមហ៊ុនវាយតម្លៃអចលនវត្ថុនៅកម្ពុជាដែលបានប្រើអំពើហិង្សាកាលពីវេលារំលងអាធ្រាត្រយប់ថ្ងៃទី2ខែកក្កដាកន្លងទៅនេះកញ្ញាសាសានិងក្រុមគ្រួសារបានទទូចឲ្យតុលាការនិងអាជ្ញាធរតាមចាប់ជនល្មើសរូបនេះមកដាក់ទោសតាមផ្លូវច្បាប់អ្នកស្រីអ៊ុំរាំងសីមានសេចក្តីរាយការណ៍ជុំវិញរឿងនេះកញ្ញាសាសានិងក្រុមគ្រួសារដែលជាជនរងគ្រោះចាត់ទុកទង្វើរបស់អង្គញាសុកប៊ុននិងក្រុមអង្គរៈគឺជាទង្វើអមនុស្សធម៌យោងខ្នងមិនសមជាមនុស្សដោយអាងខ្លួនមានអំណាចរំលោភបំពានសិទ្ធិអ្នកដទៃពេលនេះជនរងគ្រោះចង់ឃើញតុលាការស្វែងរកយុត្តិធម៌ដល់រូបគេនិងផ្កោតទោសឲ្យធ្ងន់ធ្ងរទៅលើអង្គញារូបនោះអតីតពិធីការិនីទូរទស្សន៍ CTN កញ្ញាឯកសុជាតាហៅសាសាបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9កក្កដាថារហូតមកដល់ពេលនេះស្ថានភាពរបួសរបស់កញ្ញាមិនទាន់ធូរស្បើយនៅឡើយដោយមុខនិងភ្នែកដែលរងការវាយដំខ្លាំងជាងគេកាន់តែមានស្ថានភាពធ្ងន់ធ្ងរជាងមុនកញ្ញាឲ្យដឹងថាបើសិនជាស្ថានភាពរបួសមិនបានធូរស្បើយកញ្ញានឹងត្រៀមខ្លួនទៅព្យាបាលនៅប្រទេសថៃផងដែរអតីតពិធីការិនីទូរទស្សន៍ CTN រូបនេះបានសម្ដែងការឈឺចាប់និងទង្វើដ៏ព្រៃផ្សៃរបស់អង្គញាដែលមានលុយអាងអំណាចវាយដំមកលើរូបនាងទាំងកំរោលនោះគឺជារឿងដែលគួរឲ្យសោកស្ដាយនិងជារឿងដែលឈឺចាប់មិនស័ក្តិសមជាគំរូរបស់ពលរដ្ឋឡើយកញ្ញានៅតែបដិញ្ញារកយុត្តិធម៌សម្រាប់ខ្លួនឯងនិងសម្រាប់ជនរងគ្រោះផ្សេងទៀតដូច្នេះតុលាការត្រូវតែចាប់ជនដៃដល់រូបនោះមកផ្ដន្ទាទោសតាមច្បាប់ដើម្បីផ្ដល់ជាទីពឹងដល់ពលរដ្ឋក្រីក្រនិងទុនខ្សោយនៅកម្ពុជាខ្ញុំឈឺចាប់ហ៎បងនេះជាទង្វើទី1ដែលកើតមកលើខ្លួនរបស់ខ្ញុំដែលពុកដៃរបស់ខ្ញុំមិនដែលទាំងបីអីឲ្យជួមសាច់ដល់គាត់មកធ្វើអញ្ចឹងដាក់ខ្ញុំទទួលយកបានហើយគ្រួសារខ្ញុំម៉ែអើឃើញខ្ញុំពេលណាគាត់ទឹកភ្នែកទឹកស្បោគាត់នឹកកូនសម្រាប់គ្រួសាររបស់ខ្ញុំតាមម៉ាក់ខ្ញុំគឺគាត់សុំឲ្យតែធ្វើអ្វីទៅតាមច្បាប់រកយុត្តិធម៌តែប៉ុណ្ណឹងរឿងសំណងរឿងអីគឺគ្រួសារខ្ញុំអត់ទាមទារទេឲ្យគាត់ដឹងថាតើស្រុកខ្មែរច្បាប់នៅមានយុត្តិធម៌នៅមានចំពោះប្រជាជនគ្រប់រូបមិនថាក្រមិនថាមានទេអញ្ចឹងខ្ញុំចង់បានយុត្តិធម៌តែប៉ុណ្្នឹងទេជាមួយគ្នានេះជាឪពុកជនរងគ្រោះលោកអុចធីឲ្យដឹងថាក្រោយកើតហេតុលោកបានដាក់ពាក្យប្តឹងទៅកាន់នាយកអាវុធហត្ថដើម្បីអន្តរាគមន៍លើរឿងនេះលោកបានសម្ដែងការសោកស្ដាយចំពោះសកម្មភាពហិង្សាមកលើកូនស្រីលោកជារឿងដែលនឹកស្មានមិនដល់និងមិនផ្ដល់តម្លៃដល់ស្ត្រីដែលជាភេទទុនខ្សោយឪពុកជនរងគ្រោះរូបនេះបានឲ្យដឹងទៀតថាក្រោយលោកដាក់ពាក្យប្តឹងនិងក្រោយមានការផ្សព្វផ្សាយវីដេអូតាមបណ្ដាញសង្គមរួចមកអុកញ៉ាសុកប៊ុនមិនព្រមចូលខ្លួនមកបំភ្លឺសមត្ថកិច្ចឡើយបែរជាពឹងពាក់អ្នកមានអំណាចនានាឲ្យជួយអន្តរាគមន៍លោកថាកាលពីថ្ងៃទី8កក្កដាអុកញ៉ានេះបានបញ្ជូនមេធាវីរបស់ខ្លួនមកធ្វើការចរចាជាមួយលោកដោយផ្ដល់សំណងចំនួន$40,000ដើម្បីចេញថ្លៃព្យាបាលនិងបញ្ចប់រឿងលោកថាគ្រួសារលោកមិនស្រឡាញ់លុយជាងច្បាប់នោះទេដូច្នេះតុលាការអាជ្ញាធរពិសេសរដ្ឋាភិបាលសូមដាក់ទោសទណ្ឌចំពោះជនល្មើសរូបនេះឲ្យស័ក្តិសមនឹងទម្ងន់ទោសដែលខ្លួនបានប្រព្រឹត្តតែមិនគេមកនិយាយចង់ថាសងលុយដើម្បីបញ្ចប់រឿង$40,000ខ្ញុំថាខ្ញុំក៏និយាយលួងទៅវិញខ្ញុំថារឿងលុយ$4,000ខ្ញុំមិនមានបញ្ហាទេគេថាចង់ចេញលុយព្យាបាលខ្ញុំថាចំណែកលុយព្យាបាលក៏ខ្ញុំមិនខ្វះលុយព្យាបាលទេខ្ញុំមិនយកលុយដែលឃាតករធ្វើបាបទេអញ្ចឹងយកមកចាយទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងសាលាដំបងរាជធានីភ្នំពេញដើម្បីដឹងពីចំណាត់ការនិងដាក់ទោសទណ្ឌលើសំណុំរឿងចំពោះអុកញ៉ាសុកប៊ុនដែលត្រូវបានបញ្ជូនទៅស្ថាប័ននេះបាននៅឡើយនៅរសៀលថ្ងៃទី9កក្កដាប៉ុន្តែបើតាមជនរងគ្រោះបានឲ្យដឹងថាកាលពីថ្ងៃទី8កក្កដាស្ថាប័ននេះបានចេញដីកាកោះហៅលោកអុកញ៉ាសុកប៊ុនដែលជាជនសង្ស័យឲ្យចូលខ្លួនមកបំភ្លឺតាមនីតិវិធីចំណែកឯលោកអុកញ៉ាសុកប៊ុនអគ្គនាយកក្រុមហ៊ុនសុកប៊ុន Group
និងជាប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាដែលជាជនសង្ស័យវិទ្យុអស៊ីសេរីមិនអាចស្វែងរកការបំភ្លឺពីរូបលោកនៅថ្ងៃទី9 កក្កដាបាននៅឡើយបើតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកមួយចំនួនបានឲ្យដឹងថាអុកញ៉ាសុកប៊ុនបានគេចខ្លួនទៅកាន់ប្រទេសសិង្ហបុរីចំណែកឯប្រធានសមាគមសិល្បករខ្មែរលោកសុសម៉ាចក៏បានសម្ដែងការសោកស្ដាយចំពោះទង្វើអ្នកដែលមានអំណាចប្រព្រឹត្តមកលើសិល្បករខ្មែរថាការសម្លាប់ការប្រមាថការគំរាមកំហែងការជះទឹកអាស៊ីតនិងសកម្មភាពរំលោភបំពានផ្សេងៗតែងកើតមានចំពោះសិល្បករខ្មែរដែលបញ្ហានេះបណ្ដាលឲ្យសិល្បករដែលជាជនរងគ្រោះទទួលភាពអយុត្តិធម៌ពីសង្គមលោកថាក្នុងនាមលោកជាប្រធានសមាគមសិល្បករខ្មែរលោកសូមទទូចឲ្យអាជ្ញាធរពាក់ព័ន្ធពិសេសតុលាការត្រូវតែដោះស្រាយបញ្ហានេះប្រកបដោយតម្លាភាពនិងសុចរិតភាពក្នុងនាមជាប្រធានសមាគមសិល្បៈសូមពីរដល់សមាជិកត្រូវតែរកយុត្តិធម៌ឲ្យនាងទោះបីជារឿងកើតឡើងជារឿងផ្ទៃក្នុងជារឿងផ្ទាល់ខ្លួនរបស់នាងយ៉ាងណាក៏ដោយប៉ុន្តែទង្វើនេះគឺជាទង្វើដែលប៉ះពាល់ដល់កិត្តិយសសិល្បៈទាំងអស់គ្នានៅពេលដែលទីជាន់ឈ្លីធ្វើបាបដល់ដូច្នេះបាទករណីនេះត្រូវបានប្រធានផ្នែកសិទ្ធិមនុស្សនិងជំនួយផ្នែកច្បាប់នៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីចរិយាឲ្យដឹងថាទង្វើនេះគឺជាបទល្មើសព្រហ្មទណ្ឌដែលបង្កឲ្យមានរបួសស្នាមដោយចេតនារហូតដល់ជាប់ពន្ធនាគារលោកបន្តថាក្នុងនាមខ្លួនជាអុកញ៉ាអាងខ្លួនមានអំណាចប្រើហិង្សាគឺជាការរំលោភបំពានសិទ្ធិនិងជាសកម្មភាពដែលធ្វើឲ្យសិលធម៌សង្គមធ្លាក់ចុះដូច្នេះសមត្ថកិច្ចមិនគួរបណ្ដាលបណ្ដោយចំពោះរឿងនេះនោះទេសិលធម៌នៃអ្នកដែលមានលុយមានអំណាចនៅក្នុងប្រទេសយើងមួយចំនួនដែលតែងតែប្រើប្រាស់អំណាចអធិពលនៃកសមាជក៏ដូចជាអំណាចនៃសន្តៈដើម្បីក្នុងការប្រើហិង្សាទៅលើអ្នកដទៃហើយក៏មានការបង្ហាញមួយដែរអំពីរឿងតនភាពនេះឯងដែលនៅពេលដែលកើតហេតុហើយគឺថាគ្មានណាហ៊ានទៅក្បែរគាត់ទេបើយោងតាមច្បាប់គឺថាអ្វីដែលមាននៅក្នុងវីដេអូឃ្លីបនេះគឺគួរតែអាជ្ញាធរនឹងចាត់វិធានការភ្លាមតែម្ដងការប្រើអំពើហិង្សានេះកញ្ញាសាបានឲ្យដឹងថាកញ្ញាមិនបានស្គាល់បរិះដែលបានប្រើអំពើហិង្សាមកលើខ្លួននោះទេហើយនៅមុនពេលកាត់ហេតុនាងបានអង្គុយលេងធម្មតាហើយមិត្តភ័ក្តិរបស់កញ្ញាស្រវឹងបានអង្វរឲ្យនាងនៅអង្គុយកំដរពេលនោះភ្ញៀវក៏បានចេញពីក្នុងហាងអស់ប៉ុន្តែស្រាប់តែបរិះ2នាក់ដែលជាភ្ញៀវក៏បានត្រឡប់មកក្នុងហាងវិញដោយបានចាប់អូសមិត្តភ័ក្តិរបស់ខ្លួនទាំងបង្ខំដើម្បីយកចេញទៅក្រៅរហូតមិត្តភ័ក្តិខ្លួនយំនិងបានស្រែកឲ្យខ្លួនជួយហើយខ្លួនក៏បានប្រាប់ទៅបរិះនោះកុំឲ្យចាប់បង្ខំមិត្តភ័ក្តិខ្លួនហើយស្រាប់តែអង្គរៈរបស់បរិះម្នាក់នោះបានស្រែកជេរនាងកុំឲ្យចេះដឹងដោយមានកំភ្លើងកាន់នឹងដៃហើយនៅពេលដែលខ្លួនបានតមាត់ទៅកាន់បរិះនោះទៅវិញក៏ស្រាប់តែអុកញ៉ាសុកប៊ុនស្ទុះមកវាយនាងហើយស្ថានភាពនេះកើតឡើងកាលពីវេលាយប់រំលងអធ្រាត្រថ្ងៃទី2ខែកក្កដានៅក្នុងក្លឹបកម្សាន្តមួយនាមជ្ឈមណ្ឌលកោះពេជ្រវីដេអូឃ្លីបដែលត្រូវបានបណ្ដាញព័ត៌មានសង្គមដែលបានបង្ហាញអំពីសកម្មភាពហិង្សារបស់លោកអុកញ៉ាសុកប៊ុននិងអង្គរៈប្រព្រឹត្តអំពើហិង្សាយ៉ាងចាស់ដៃទៅលើកញ្ញាសាអតីតពិធីការនីស្ថានីយ៍ទូរទស្សន៍ CTN ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមរិះគន់និងផ្កោតទោសយ៉ាងខ្លាំងទៅលើលោកអុកញ៉ារូបនោះហើយទន្ទឹមនឹងនេះតំណាងរាស្ត្រមណ្ឌលបាត់ដំបងអ្នកស្រីមួសុខួរក៏បានសរសេរបង្ហោះលើបណ្ដាញសង្គមរបស់ខ្លួនដែរថាអ្នកស្រីសោកស្ដាយនឹងទង្វើនេះហើយបើតុលាការគិតថាកម្ពុជាជាប្រទេសនីតិរដ្ឋមែននោះគួរតែចាត់វិធានការពេញលេញដើម្បីផ្ដន់ទោសលោកសុកប៊ុនដាក់ពន្ធនាគារឲ្យខានតែបានខ្ញុំអ៊ុំរាំងសីវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីអ្នករិះគន់អំពីការវាយប្រហារយ៉ាងចាស់ដៃទៅលើកញ្ញាសាហៅឯកសុជាតានោះគឺដោយលោកនាងបានជ្រាបហើយមានទាំងតំណាងរាស្ត្រពីគណៈបកសង្គ្រោះជាតិម្នាក់ផងគឺអ្នកស្រីមូសុខួរពេលនេះកំពុងតែស្នាក់នៅបូរីញូវយ៉កនៃសហរដ្ឋអាមេរិកខ្ញុំក៏ឆ្លៀតឱកាសនេះដើម្បីភ្ជាប់ទូរស័ព្ទទៅអ្នកស្រីដើម្បីឲ្យអ្នកស្រីបង្ហាញចំណាប់អារម្មណ៍របស់អ្នកស្រីផ្ទាល់ជុំវិញបញ្ហានេះបាទសូមជម្រាបសួរអ្នកស្រីមូសុខួរបាទ
ចាសូមជម្រាបសួរចាបាទអ្នកស្រីមានប្រតិកម្មខ្លាំងណាស់ចំពោះអំពើវាយប្រហារទៅលើស្ត្រីម្នាក់ដែលជាអតីតពិធីការិនីទូរទស្សន៍ CTN នេះហើយអ្នកស្រីក៏បានជ្រាបថាក្នុងប្រមាណសប្តាហ៍កន្លងមកនេះគឺថាមានការវាយប្រហារពីសំណាក់មនុស្សចាស់ឬជាមន្ត្រីឬមួយជាអង្គញាក៏ដោយចុះទៅលើកូនសិស្សសាលាទៅលើពិធីការិនីទូរទស្សន៍អីជាដើមតើអ្នកស្រីមានការចំណាប់អារម្មណ៍បែបណាដែលសូមអញ្ជើញបាទចំពោះខ្ញុំយល់ឃើញថាអំពើហិង្សាលើស្ត្រីលើកុមារគឺជាអំពើហិង្សាដ៏ឃោរឃៅប៉ះពាល់ទៅដល់សិទ្ធិសេរីភាពសិទ្ធិជាមនុស្សរបស់កុមារនិងស្ត្រីជារឿងច្បាប់លើជាពាក់ព័ន្ធនឹងរឿងក្រមព្រហ្មទណ្ឌនៅប្រទេសកម្ពុជាយើងហើយនៅទូទាំងសកលលោកការអំពើហិង្សាលើស្ត្រីគឺជាអំពើមួយដែលថ្កោលយើងទាំងអស់គ្នារួមគ្នាថ្កោលទោសហើយលើកពីនេះទៅទៀតខ្ញុំយល់ឃើញថាអំពើហិង្សាលើស្ត្រីគឺជាអំពើហិង្សាមួយដែលធ្វើឲ្យខាតបង់មិនត្រឹមតែទៅដល់កិត្តិយសនៃស្ត្រីទេធ្វើឲ្យខាតបង់ទៅដល់សេដ្ឋកិច្ចទៅដល់របស់ប្រទេសជាតិទៅដល់តម្លៃរបស់ស្ត្រីនៅក្នុងសង្គមជាតិហើយអាចប៉ះពាល់ទៅដល់ភេទហើយនឹងប៉ះពាល់ទៅដល់រាងកាយទាំងប៉ះពាល់ទៅដល់ការសុខភាពបន្តពូជរបស់ស្ត្រីដែរជាទូទៅយើងខ្ញុំយល់ឃើញថាអំពើហិង្សាលើស្ត្រីគឺជាអំពើមួយដែលកើតនៅក្នុងទូទាំងសកលលោកក៏ប៉ុន្តែបើយើងនៅប្រទេសនេះមួយជាប្រទេសកម្ពុជារបស់យើងមានច្បាប់យើងមានវប្បធម៌យើងមានសិលធម៌យើងត្រូវតែយកច្បាប់វប្បធម៌និងសិលធម៌យកទៅអនុវត្តឲ្យបានត្រឹមត្រូវក្នុងការបញ្ចប់អំពើហិង្សាលើស្ត្រីតើក្នុងនាមជាតំណាងរាស្ត្រមួយរូបនៃគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងដែលមានសម្លេងភាគតិចនៅសភានឹងតើអ្នកស្រីនឹងមានសកម្មភាពបែបណាដើម្បីបញ្ចប់អំពើហិង្សាជាពិសេសមិនបាច់ថាទៅជែកដល់ទូទៅសិនទេក្នុងករណីជាបន្ទាន់មួយនេះតើធ្វើយ៉ាងម៉េចដើម្បីអាចឲ្យឃើញថាសង្គមយើងអាចមានយុត្តិធម៌ទៅបានបញ្ចប់អំពើហិង្សានេះបានបាទយើងរួមគ្នាបញ្ចប់អំពើហិង្សាលើស្ត្រីនិងកុមារខ្ញុំសូមអរគុណដល់អ្នកដែលបានបង្ហោះវីដេអូឃ្លីបនេះខ្ញុំសូមអរគុណទៅដល់សារព័ត៌មានដូចជាវិទ្យុអាស៊ីសេរីដែលចូលរួមនៅក្នុងការផ្ដល់សំឡេងជូនទៅដល់ជនរងគ្រោះចំពោះខ្ញុំជាអ្នកតំណាងរាស្ត្រទោះបីអ្នកតំណាងរាស្ត្រនៅគណៈបកណាក៏ដោយយើងមានតួនាទីទី1នៅក្នុងការមើលការអនុវត្តច្បាប់ដូច្នេះតួនាទីនេះខ្ញុំនឹងយកទៅអនុវត្តមើលថាតើក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាអនុម័តនៅឆ្នាំ2009តុលាការនឹងយកទៅធ្វើការអនុវត្តរបៀបណាខ្ញុំនឹងសរសេរកំពុងតែត្រៀមសរសេរលិខិតជូនទៅដល់រដ្ឋមន្ត្រីក្រសួងយុតិធម៌ហើយដើម្បីតាមដានឲ្យច្បាស់នៅគ្រប់វិធានការនីតិវិធីដែលតុលាការនឹងយកទៅអនុវត្តក្នុងករណីនេះក៏ដូចជាករណីផ្សេងទៀតដែរជាពិសេសករណីថ្មីៗនេះលើកទីទៀតខ្ញុំនឹងសរសេរលិខិតមួយជូនទៅសម្ដេចនាយករដ្ឋមន្ត្រីដើម្បីស្វែងទៅប្រកាសណាជីវិតរបស់លោកស្បូយើងនៅក្នុងការដកអ្វីដែលជាងាររបស់លោកអុកញ៉ានេះសុខបុនដែលគោលណាលោកបានប្រទាននៅឆ្នាំ2010កន្លងសំទោសនៅឆ្នាំកន្លងមកនេះគឺថាយើងទៅតែដកងារនេះដើម្បីជូនទៅដល់កុំឲ្យអុកញ៉ានេះយកងារនេះយកធ្វើជាអំណាចរបស់ខ្លួនទូងារដែលបានប្រទានដល់ព្រះករុណាគឺជាងារមួយដែលមានយើងយកទៅប្រកាសដើម្បីការពារផលប្រយោជន៍ប្រជាជាតិយើងគឺលោកអុកញ៉ាបានទទួលនៅឆ្នាំ2010ថ្ងៃ7ខែតុលាទៅកន្លងមកនេះលើពីនេះទៅទៀតខ្ញុំនឹងសរសេរលិខិតមួយទៅដល់អគ្គរដ្ឋទូតនៃប្រទេសសិង្ហបុរីពីព្រោះខ្ញុំស្រាវជ្រាវឃើញថាគុំហ៊ុនរបស់លោកអុកញ៉ាសុខបុននេះមានពាក់ព័ន្ធមានទុននៅឯប្រទេសសិង្ហបុរីដូច្នេះយើងត្រូវតែចាត់វិធានការគ្រប់បែបយ៉ាងដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះហើយនឹងបញ្ចប់ហិង្សាលើស្ត្រីនិងកុមារបាទស្ដាប់ទៅឃើញថាអ្នកស្រីមានវិធានការជាក់លាក់សម្បើមណាស់ក្នុងការជួយរកយុត្តិធម៌ជាពិសេសក្នុងករណីកញ្ញាសាសាតាក់ទងនឹងលោកអង្ញាសុកប៊ុននេះសូមសួរឲ្យច្បាស់ជាងនឹងតិចទៀតតើអ្នកស្រីថ្ងៃណានឹងបញ្ជូនលិខិតទាំងអស់នេះជាពិសេសទៅដល់ព្រះមហាក្សត្រដើម្បីសូមឲ្យដកទូនីតិអង្ញានេះចេញក៏រួមមងារអង្ញានេះចេញបាទចាលិខិតនេះខ្ញុំនឹងធ្វើតាមក្នុងរយៈ
សប្តាហ៍ក្រោយតាមរយៈប្រធានរដ្ឋសភាជាតិនេះគឺជានីតិវិធីក្នុងនាមយើងជាអ្នកតំណាងរាស្ត្រយើងចាត់វិធានការតាមរបៀបដែរបាទខ្ញុំសួរសំណួរនេះមួយអ្នកស្រីជ្រាបហើយនៅពេលនេះមានរឿងចម្រូងចម្រាសច្រើនណាស់ដែលកំពុងតែកើតមានឡើងមានរឿងព្រំដែនមានរឿងសេចក្តីព្រាងច្បាប់អង្គសមាគមនិងអង្គការឯនេះជាដើមហើយជាទូទៅខាងគណៈបកប្រឆាំងគឺថាបានងើបឡើងបានទៅសេលិខិតបានផ្ដល់ជាមតិប្រឆាំងរបស់ខ្លួនជាដើមក៏ប៉ុន្តែទីបំផុតហ្នឹងគឺមិនដែលបានសម្រេចអ្វីជាដុំកំភួនមកទេលិខិតនឹងបញ្ជូនចេញទៅក៏បាត់ទៅមិនដែលឃើញបានមកវិញទេគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិសរសេរលិខិតមិនតិចទេថ្វាយទៅព្រះមហាក្សត្រតាំងពីក្រោយបោះឆ្នោតមកបើតាមយើងដឹងតាមរយៈព័ត៌មានក៏ប៉ុន្តែទីបំផុតមិនឃើញបានលទ្ធផលទេហើយចុះបើសិនជាលើកនេះទៀតទៅសេសបុតទៅបកូនណាទៅព្រះមហាក្សត្រក៏មិនបានឆ្លើយមកវិញឬក៏ទៅដល់ប្រហោះរបស់ព្រះមហាក្សត្រក៏មិនដឹងទេតើអ្នកស្រីនឹងធ្វើបែបណាទៀតខ្ញុំមិនយល់ដូចអញ្ចឹងទេខ្ញុំយល់ឃើញថាទីមួយក្នុងទូនីតិយើងជាអ្នកតំណាងរាស្ត្រគឺយើងត្រូវតែបំពេញទូនីតិរបស់យើងកាត់ប្រកិច្ចរបស់យើងហើយលោកប្រចាំបុតបាននិយាយថាគណៈបកសង្គ្រោះជាតិកំពុងតែងើបឡើងសំទោសគណៈបកសង្គ្រោះជាតិឈរជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងយុត្តិធម៌បាទអស់រយៈពេលរាប់ឆ្នាំមកហើយជាមួយគ្នានេះលិខិតបញ្ជូនបន្តនេះមិនមែនអត់មានប្រសិទ្ធភាពទេគឺទីមួយយ៉ាងហោចណាស់ក៏បានផ្ដល់នៅការអស់ចិត្តពីទំនុកទឹកចិត្តពីជនរួមជាតិអ្នកជាពិសេសអ្នកដែលទទួលរងគ្រោះហើយនឹងប្រទេសជាតិយើងទាំងមូលតែយើងសង្គ្រោះជាតិយើងពិតជាសង្គ្រោះជាតិពិតប្រាកដលទ្ធផលចុងក្រោយសូមជូនទៅដល់ហើយខ្ញុំឃើញថាមានលទ្ធផលខ្លះដែរមិនមែនអត់ទេមានការកែតម្រូវមួយចំនួនដែរហើយលទ្ធផលចុងក្រោយគឺទៅលើម្ចាស់ឆ្នោតតើបោះឆ្នោតទៅអ្នកណាបាទសូមអរគុណលោកស្រីមូសុខួរដូច្នេះពេលណាដែលអ្នកស្រីបានបញ្ជូនលិខិតទៅសូមមេត្តាបញ្ជូនឲ្យយើងខ្ញុំដឹងផងដើម្បីយើងអាចផ្សព្វផ្សាយជាផ្លូវការដែរបាទសំណួរចុងក្រោយតែខ្លីមួយម៉ាត់ទេដែលហេតុតែពេលវេលាយើងខ្លីអ្នកស្រីអញ្ជើញមកសហរដ្ឋអាមេរិកនេះក្នុងគោលបំណងអីបាទសូមអញ្ជើញយ៉ាងខ្លីខ្ញុំសូមនេះគឺជារឿងរបស់ការងារនៅក្នុងគណៈបកផងនៅក្នុងការជួបជាមួយនឹងស្ត្រីបណ្ដាញស្ត្រីនៅសហរដ្ឋអាមេរិកហើយក៏ក្នុងការអញ្ជើញនៃការចូលរួមរបស់ខ្ញុំតាម Vital Voices នៅក្នុងការជួបជុំជាមួយស្ត្រីក្នុងសហរដ្ឋអាមេរិកតែខ្ញុំបានធ្វើបទអន្តរាគមន៍នៅទីរដ្ឋ Colorado នៅទីក្រុង Aspen បានហើយបាទសូមអរគុណអ្នកស្រីហើយសូមឲ្យដំណើរបេសកកម្មនេះមានជោគជ័យបាទសូមអរគុណនិងសូមជម្រាបលាចាសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដោយសារយើងខ្ញុំមានព័ត៌មានថ្មីច្រើនចាយើងខ្ញុំសូមលើកយកសេចក្តីរាយការណ៍ពិស្ដារមួយចំនួនដែលបានក្រុងនឹងចាក់ផ្សាយក្នុងកម្មវិធីយប់នេះទៅផ្សាយនៅព្រឹកស្អែកវិញចាហើយកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនសេចក្តីរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំកេសោរណីយ៉ារួមជាមួយនឹងលោកជុនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា